បាទចង់បង្ហាញជូនបងប្អូនបន្តិចបាទដោយសារថ្ងៃនេះក៏ជាបាទ promotion ក្នុងសប្តាហ៍នេះសម្រាប់បាទ promotion big sale បាទនៅ magnetic smartphone បងប្អូនគ្រាន់តែដាក់លេខទូរស័ព្ទបាទនឹងទីតាំងហើយនឹងលេខបងប្អូនដែលលេខលេខរៀងដែលបងប្អូនចង់បានគឺបាទបានរួចជាស្រេចបាទថ្ងៃនេះខ្ញុំមានប្រមាណ3ដែរបាទជើងចង់បង្ហាញជូនបងប្អូននឹងខ្ញុំតាមបងប្អូនបាទត្រូវការបាទ model ដែលបងប្អូនត្រូវការហើយនឹងតម្លៃដែលបងប្អូនចង់បានអញ្ចឹងអ្វីដែលបងប្អូនត្រូវការបាទ complete បាទចូល share ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានប្រភេទបាទដូចជា Stylo 2បាទ Stylo 2នេះគឺ RAM 216GB បាទបងប្អូនណាត្រូវការបាទបងអូនៅខាងគុយក្នុងពូលជើងមកបាទនឹងប្រភេទ A8 បាទ A8 2015 RAM 332បាទតិចទៀតខ្ញុំដាក់ដេញថ្លៃលើហើយបាទនឹងប្រភេទបាទ model មួយទៀតគឺប្រភេទ Galaxy Winបាទវិញនេះគឺល្អមែនតើតម្លៃពិសេសបាទចំពោះ model នេះនឹងក៏មានការដេញថ្លៃនៅលេខរៀងទីបាទ104ដែរគឺ RGG2 បាទ G2 នេះក៏តម្លៃពិសេសដែរបាទមាន3គ្រឿងបាទមាន RGG2 និងប្រភេទគេហៅថា RGGC bit អីគេហ៎ណាមើលធ្វើអញ្ចឹងចប់ហ่าក្នុងនឹងមកគោមហោដោះស្រ័យខ្លួនឯងខ្លះទៅបាន105បាទអញ្ចឹងបងប្អូនដែលត្រូវការបាទ promotion នៅហាងខ្ញុំបាទបាទ complete ជួយ share មកនឹង live វីដេអូនេះម្នាក់មួយបាទជាពិសេសគឺនេះណែនៅក្នុងនេះមកគោហែកដកមកលក់មកបាទអញ្ចឹងណែមិនហ្នឹងឯងអើយដល់កចង់ខ្លាចមកហ្នឹងឯងណែឈប់ចាំមកអើយអើយដល់កឡានឡានໃຫយនេះឯងចាំមកត្រូវមន់ខុសមែនណាអឺ36វាគាត់អីកំហអញណាមិនចេះរកខ្លួនឯងខ្លះទេបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាទ complete បាទដាក់តម្លៃនិង promotion មកនេះគឺ105នេះបាទគឺ on seven មក2015បាទ2016ត្រូវហើយអញ្ចឹងបងប្អូនណាដែលត្រូវការ complete បាទចូល share យ៉ាងហោចបានមួយណាបានបាន promotion នេះបាទតម្លៃជូនមកជាពិសេសបងប្អូន complete បាទតាមដាននឹងចូល live page magnetic smartphone complete បាទចែករំលែកវីដេអូនេះបាទជូនពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តដើម្បីឲ្យទទួលបាន promotion ពិសេសនៅហាងខ្ញុំបាទជាពិសេសក៏មាន promotion សម្រាប់បាទឱកាសគៀកជុំបាននេះដែរបាទជាពិសេសគឺតម្លៃនេះតែម្ដងបាទគឺផ្ដល់ជូនជាពិសេសគឺតម្លៃគឺល្អមកឈានមកគេតែម្ដងអញ្ចឹងខ្ញុំចូលមើលឲ្យបាទបាន109វីយូហើយអញ្ចឹងសូមនេះបន្តិចប្រាប់គាត់ថាយើងរវល់យើងជាប់ line អញ្ចឹងណាបាទថ្ងៃនេះក៏មាន G7 ដែរបងបាទ G7 មើលបងយកលក់ឲ្យ175ដុល្លារហើយ Adobe Fire G ក៏មានដែរបាទសួស្តីបង A Plus មានបង400បាទ A Plus មានបងលក់ឲ្យបងតែ400ជាងដុល្លារទេបង A Plus លក់450ដុល្លារបាទបាទ G7 ក៏មានដែរបង100ជាងដុល្លារហើយ175ដុល្លារនៅស្អាតតែម្ដងបាទលក់ឲ្យតែ170ទេបងប៉ុន្តែស្អាតដូចថ្មីបាទនេះគឺ G7 បងបាទ G7 G7 ខ្ញុំមកក៏មានប្រភេទបាទ G7 Singshu ប្រអប់ដែរបាទតម្លៃល្អដូចគ្នាអរគុណចាស់មកមួយទៀតគឺប្រភេទបាទ model ផ្សេងផ្សេងបាទសួស្តី F4 អត់មានទេបងមានតែ F5 បាទ F5 40ដុល្លារចាំតិចបាទ iPhone 7 Plus ក៏មានដែរ128GB និង 32GB
បាទអញ្ចឹងបាន100ជាងវីយូហើយសង្ឃឹមថាបងប្អូនមកជួយ share បន្ថែមដើម្បីឲ្យអូបាទមកសុខាលីតាបាទជួយ share ច្រើនមែនតើកន្លងមកបាទគាត់ជួយ share បាទអរគុណច្រើនបានជួយតាមដាននិងចូល share បាទពេកបងបាទអញ្ចឹងបាន140ជាងហើយអញ្ចឹងកុំភ្លេចបាទចែករំលែកវីដេអូនេះទាំងអស់គ្នាខ្ញុំបាននឹងមាន promotion ជូនឥឡូវបន្តទៀតបាទ V20 នេះគឺមាន4គ្រឿងបាទនៅលេខរៀងទី106បាននឹងប្រភេទបាទគឺប្រភេទ107បង LG GC screen មក LG GC screen នេះក៏មានដែរបងអានេះគឺមាន3គ្រឿងមកពណ៌សចាំបន្តិចបងប្អូនដើម្បីឡើងវិយូបន្តិចសំខាន់បងប្អូនជួយแชร์ម្នាក់មួយនិង2បាទដើម្បីទូបានតម្លៃពិសេសពីហាងខ្ញុំបានជាពិសេសគឺមានកាដូអនុស្សាវរីយ៍បាទជូនតែម្ដងមកគឺតម្លៃនេះឯងមកគឺធានាជូនថាល្អហើយនឹងមានការធានាជូនត្រឹមត្រូវបាទ108នេះគឺ LG បាទ LG HGX បាទ GX នេះក៏មានតម្លៃពិសេសជូនដែរអញ្ចឹងបាទជួយសែបន្តិចមកបាទ108ខ្ញុំចូលមើលខមមិនលើហើយបាទបន្តមកគឺ109បាទ109នេះគឺលក់ឲ្យបងតម្លៃពិសេសបាទមាន2គ្រឿងមានពណ៌ខ្មៅបាទ A7 2017មានខ្មៅ1និង Gold 1បាទនឹង110បាទ110នេះតម្លៃ GX2 បាទ GX2 បងមានតែ2គ្រឿងទេបាទអញ្ចឹងបងប្អូនណាដែលដឹងហា model ហើយ complete បាទចូលហើយនឹងដាក់តម្លៃជូនចុំឡប់បាទហើយ fail ហើយ shit បាទអញ្ចឹង110គឺ111បាទ111នេះក៏មានតម្លៃពិសេសដែរបងបាទ111នេះគឺប្រភេទបាទ iPhone 6 Plus បាទ6 Plus នេះគឺ 16G បាទអាមេរិកអេក្រង់ស៊ីនសម្បកស៊ីនថាច់អេក្រង់ល្អតែម្ដងបាទអត់មានបញ្ហាជូនទេបាទ iPhone 6 Plus បង145ដុល្លារទេ145បាទនឹងច្រឡំប្រាប់តម្លៃបាទបាទនឹងប្រភេទ iPhone 6 បង iPhone 6នេះគឺ 16G បាទចូលឆ្លើយខមមិនលើហើយបងចាំបន្តិចបាទ 16G មានលេខរៀងទី112បាទនឹង113បាទ113គឺ Luna 2បងមាន3គ្រឿងទេបាទឥឡូវ175 view ហើយបាទជួយបន្ថែមមកបងបាទជួយបន្ថែមបន្តិចបាទបន្ថែមមកបន្តិចមកបងដើម្បីឲ្យបានបន្ថែមទៀតអូ51 share បាទអរគុណបងប្អូនដែលតែងតែចែករំលែកបាទវីដេអូនេះទាំងអស់គ្នាសង្ឃឹមថាបងប្អូនបាទទទួលបានសុខភាពល្អសំណាងល្អបាទ Note 8ក៏មានដែរបង255 270បាទ V20 ក៏មានដែរបងចាំបន្តិចបងណា F9 Plus ក៏មានដែរបងសិច plus សេវាដឹកជញ្ជូនគិតមិនដែរបងមានដឹកជញ្ជូន free ឲ្យបងអត់អីចាំតិចបងអត់ទេ2ដុល្លារបងតាមនេះបងនេះ114បងតម្លៃល្អហើយបន្តមកទៀត115បាទ115ជូនចាំតិចបងដើម្បីឲ្យនេះខ្ញុំដាក់ដេញថ្លៃលើឲ្យបងណាបាទបាន100អូ200 view មើលទៅប្រហែល5ទៀតទេបាទ116បាទ115មកមាន2គ្រឿងតោះឥឡូវតើដោយសារសែវាឡើងវីយូវាឡើងដល់200វីយូទៅហើយអញ្ចឹងខ្ញុំបានចាប់ផ្ដើមរៀបចំការដេញថ្លៃជូនបាទអញ្ចឹងកុំភ្លេចដាក់លេខនិងដាក់ទូរស័ព្ទដាក់ឲ្យត្រូវទីតាំងមកបងណាកុំឲ្យខុស V40 ក៏មានដែរបង250ដុល្លារទេបើបិទទៅណាបិទបាទឥឡូវខ្ញុំមានតើបាទណាបាទខ្ញុំមានលេខរៀងទី101បាទ101នេះខ្ញុំមានតែ2គេបងបាទ101នេះគឺប្រភេទបាទ LG G Silo 2បាទ101តែ42ដុល្លារទេបងណាត្រូវការបាទដាក់លេខ
បាទដាក់លេខបងណាបាទ112ហើយបាទ Stylo 2អេក្រង់ធំបាទស្អាតមានប៊ិចបាទ112បាទមានតែ2គ្រឿងទេបងបាទមានតែ2គ្រឿងទេ101បាទ101តែ $42ដុល្លារទេបាទ101បាទមាន2គ្រឿងបងណាត្រូវការដាក់លេខឲ្យហើយបាទ Note 9ស្អាត410 420 iPhone 6 64GB មាន16 99ដុល្លារ64 115បាទ Visa 250 ES1 មានតែ38ទេ100ដុល្លារបាទ Serie 1បាទនឹង G4 55ដុល្លារហើយនឹង V10 ក៏55ដុល្លារដែរហើយនឹង iPhone 6 Plus 64GB លក់ឲ្យបង175ហើយនឹងប្រភេទ F8 175បាទឥឡូវលេខរៀងទី101បាទតែ Stylo 2បងលើកទី1ហើយបងណាបាទលើកទី1 Visa មានបង135បាទលើកទី1ឯបងបាទលេខរៀងទី101បាទ42ដុល្លារបង LG Stylo 2បាទបងណាត្រូវការបាទដាក់លេខឲ្យលើកទី2ឲ្យបងបាទលើកទី2ឲ្យបងណាត្រូវការដាក់លេខបាទ101បាទ Stylo 2 RAM 216GB បាទ brand របស់ LG ល្អស្អាតតែម្ដងបាទ101គេយក1ទៅឲ្យបាទ101បាទយកអស់ឲ្យបងអស់ឲ្យបាទឈប់ដាក់លេខអស់ឲ្យអស់ហើយណា101បាទ2នាក់អញ្ចឹងខ្ញុំកាត់លេខឲ្យបន្តិចមិនអាចកាត់ហ្នឹងប៉ណ្ណឹងនេះកាត់លេខទៀតបាទចូល102បាទ102នេះខ្ញុំមាន2គ្រឿងបងបាទគឺប្រភេទ A8 បាទ2015បាទ68ដុល្លារបាទលើកទី1បាទបងណាក៏ត្រូវការបាទលើកទី1បងបាទលើកទី1 G4 ក៏មានដែរបងអា S7 ក៏មានដែរបង S7 លក់ឲ្យបងតែ105ដុល្លារទេមានគ្រឿងបាទអត់គ្រឿងតម្លៃតែអឺ100ឬក៏95ទេបងបាទ S7 ហើយនឹង iPhone 7 195និង V5 ក៏មានដែរបងបាទ V5 Pro Up បាទខ្ញុំមានតែ Pro Up ហ្មងបងបាទ V5 Pro Up បាទចាំមួយផ្លែតឥឡូវកំពុងដាក់Supreme អស់នៅអស់មាន Supreme លេខលើបងណាលេខលើហើយអានេះ101ហើយចាប់ដើមខទៅគាត់លើភ្លាមភ្លាមអានេះអូណែឡាញ់ហើយចេះធ្វើអត់ប៉ុណ្ណឹងដាក់ទៅកាត់លេខខកាត់លេខទី2កាត់លេខកាត់នៅលើกระดาษហ្នឹងទៅឲ្យខទៅបាទអញ្ចឹង102បងបាទលើឃើញ view គួរសមហីបងអា102លើកទី2បង A8 2015បាទ RAM 3G 32G អេក្រង់ធំអ៊ីនធឺណិតលឿនធានាជូនមក model នេះខ្ញុំឲ្យ grade វាគឺ grade A តែម្ដងមកស្អាតដូចថ្មី G7 Plus ក៏មានដែរអត់បានទេបង68ដាច់ហើយបាទ S7A 145 S10 Plus 500 510ហើយនឹង Supreme 50ដុល្លារបាទអូខេមានអ្នកយកមួយទៅហើយបាទអត់បានទេអីគេបងបាទនេះ A8 16 68បងឯងយកអត់បើបងឯងយកខ្ញុំដាក់ជូន P9 Line ក៏មានដែរបងបាទ P9 Line ដូចជានៅ Supreme ក៏មានដែរបាទ P9 Line នៅលេខរៀងទី120បាទលេខរៀងទី120បងចាំមួយផ្លែត6 plus 64G បាទលក់ឲ្យបងតម្លៃតែបាទបើបងយកលក់ឲ្យបងតែបាទ6 plus 64G 175 185បាទ G6 ដូរអេក្រង់ឆែកលុយអត់បានបងអាចចូលមើលកន្លែងខ្ញុំប្រាប់ហ្នឹងទៅបាទបងដូរលុយបាទផ្កាយ656 100ជុំរត់ទៅកន្លែងបញ្ចោភ្លេងបាទលេខទី2រត់ទៅកន្លែងពួកកម្មវិធីពួកបញ្ចោភ្លេងវាឆែកឲ្យអាហ្នឹងស្រួលឬក៏ដោនកម្មវិធីស្មាតណាស់ឬក៏ខ្សែខាតអីគេថ្មវិញថ្មហ្មងទូរស័ព្ទមែនថ្មឡាញ់ងាប់អីណាបាទតតតត102មក102
បាទបានទៅផ្សារចូលទិញ5ទៀតផងកន្លែងនេះបាន102អត់មានអ្នកយកទេអញ្ចឹងលើកទី2ទៅហើយបាទអរគុណបងប្អូនដែលបានចែករំលែកវីដេអូនេះបាទក៏ផ្លេចជួយ share បាទទាំងអស់គ្នាដើម្បីបានប្រម៉ូសិនពិសេសបាទពេ9ផ្លើអត់មានទេបងមានតែពេ9បងអាពេ9ផ្លើបើមាន115 F8 ផ្លើ210 220 F9 220 230 iPhone 6បាទ $99 16G បាទឥឡូវលើកទី3ហើយអញ្ចឹង102អត់មានអ្នកចាប់អារម្មណ៍ទេបាទមានបងម្នាក់ដែរជាមើលខសួរប៉ុន្តែតម្លៃតែ68បាទមិនលក់ឲ្យបានបាទ102បងណាខ68បាទដាក់គាត់មួយជាមើលគាត់ខទៅសិនបាទនេះអូបាទអញ្ចឹង102បងអាចជួយបញ្ជាក់ជូនបន្តិចបងណាបន្ទាប់មកបងអាចជួយបាទ103បាទអញ្ចឹងចូល103បាទ103នេះគឺខ្ញុំមាន3គ្រឿងទេបងគឺប្រភេទគេហៅថា Galaxy Win ដល់$27ទេបាទលើកទី1 iPhone 6 16G បងតម្លៃ$99បាទលេខរៀងទី112បាទចិត្តហើយអញ្ចឹងលើកទី1បង101បាទ101 F9 P9 Plus តម្លៃលក់ឲ្យបងតែបាទ S10 ពណ៌សក៏មានដែរបង420 430ហើយនឹងពណ៌ខៀវក៏មានដែរ S10 បង420 430បាទឥឡូវមកលើកទី1បងណាត្រូវការបាទលេខរៀង$27ទេ Galaxy Win បាទអញ្ចឹងខ្ញុំរក S10 ឲ្យគាត់មើលតិចសិនបងកុំឲ្យថាមាន S10 បាទអញ្ចឹងបង103មានអ្នកណាយកអត់ S10 Plus 5G ក៏មានដែរបងតម្លៃល្អហើយនឹងបាទនេះមានពណ៌ទឹកសមុទ្រតែម្ដងបងអានេះ S10 ឲ្យលក់3430ស្អាតខ្ចីញញដូចថ្មីហើយនឹងប្រភេទ model នេះក៏មានពណ៌ទឹកសមុទ្រដែរបាទ103លើកទី2ហើយអត់ត្រូវបាទទៅមុខហើយបងហើយ S10 5G 508បងហើយនឹង G7 Plus មានប្រអប់បងបាទ G7 Plus មានប្រអប់បាទចាំបន្តិចបងណាបាទចូល share ឲ្យបងដើម្បីបាន promotion F9 Plus 256មានទេបងមានតែ64G លក់ឲ្យបងតែ$270ទេអញ្ចឹង103អត់មានអ្នកត្រូវការទេ103ណា420ម៉ាន%បងអើយយក420ហ្នឹងអត់មានគ្រឿងអត់និយាយថាប្រមាណ%យើងនិយាយថ្មីតែម្ដងមក model នេះនៅថ្មីអត់មានតាន់មានអ្នកប្រើទេអត់មានអ្នកប្រើគ្រាន់តែអត់មានគ្រឿងបើបងយកគ្រឿងសាំងសាក់ skin ស្រោម asset promotion ជូនបងលក់តែ430ទេបងណាបើបងត្រូវការដាក់ថា S10 ដាក់លេខទូរស័ព្ទនិងទីតាំងខ្ញុំរៀបចំជូនបងមួយបាទនឹង A7 បងអាលក់ឲ្យបង $60 2015 2016 85ហើយនឹង2017បាទ2017តម្លៃពិសេសតែម្ដងលក់ឲ្យតែ115ទេបាទឥឡូវ104បាទ G2 មាន3ដើមបាទ G2 នេះលក់តែ$28ទេជាមួយនឹង LG G3 screen បើ LG G3 mini បងបាទមានតែតម្លៃ40នេះមកឲ្យបងអា G2 តែ$28ទេបាទមាន3ដើមបាទលើកទី1 104មកប្រញាប់ឡើងបាទ104លើកទី1បាទតែ$28ទេ G2 មានសមានខ្មៅហើយនឹងដាក់អាចស៊ីប៊ីតនេះមួយទៀតតែ$28ដូចគ្នាបាទលើកទី2 Note 5អត់មានទេបងហើយនឹង G7 Plus មានប្រអប់បងបាទមានប្រអប់$230បាទថ្មីប្រអប់ G7 Plus ថ្មីប្រអប់មានគ្រឿងជាប់ជាមួយបាទអរគុណបងប្អូនដែលតែងតែចែករំលែកបាទវីដេអូនេះបងប្អូនណាដែលត្រូវការជួយក្នុងការអនឡាញកុំភ្លេចជួយ share បាទបើអត់បាន share ខ្ញុំមកផ្ដល់ជូនទេបងណាបងខ្ញុំទិញគ្រឿងខំ share 3ដងហើយតែឆែកលុយហើយសាដាក់ឲ្យមកទៀតអូអត់បានដាក់ខាងសាឲ្យអូចាំមើលតាកតងទៅទៀត S10e មានមកបងគីមហេងតម្លាក់លេខម្ដងទៀតបាទ104គីមអូ104គេយក1ឲ្យបង
អាបងបោះដុំនេះបើធៀយកច្រើនមែនបងកុំយកច្រើនចាយគេខ្លះបងបងបាទបងត្រូនេះក៏បាន2នាក់ដែរបាទអញ្ចឹងមក104 3អស់ហើយបងបាទអស់ហើយបាទ104អស់ហើយណាបាទអស់ហើយបាទអស់ហើយបានឲ្យបងគីមលៀងមួយទេបងអូនបាទបងបងបាទលក់ទូរស័ព្ទហ្នឹងកុំតន់អាព្រោះគាត់យកច្រើនហើយបាទសុំទោសបងអធិស្ឋានបាទ28មាន13ទេបងបាទឥឡូវបន្តមកចូល105បាទ105ណាបាទខវឹបកាត់លេខគេផងអូនអើយបងហត់ណាស់រឿងអាកាត់លេខភ្នៀវនៅលើក្រដាស់ហ្នឹងវាអត់ធ្ងន់ទេបានកាត់បាទណាស់ឡាញ់ហើយកាត់អានីអូខបាទហើយមើលកាត់មើលបងនេះ104អាសុកធីនេះអឺហើយបងលៀងនេះបាទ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 ហើយបងលក់ទូរស័ព្ទម្លងគាត់មួយសិនទៅព្រោះគាត់យកបានច្រើនហើយណាបាទហើយបងគីមលៀងហ្នឹងឲ្យគាត់មួយទៅណាបាទអរគុណច្រើនបងS10E មាន308បាន105ចាំយក105បងបាទ105នេះគឺ on 7បាទ2015តែ58ដុល្លារទេស្អាតដូចថ្មីបាទចំពោះ model នេះ RAM 2G 16G អេក្រង់ធំច្បាស់ល្អស្រួលប្រើបងបាទលក់តែ58ដុល្លារទេបាទ105បាទអរគុណបងប្អូនដែលបានចែករំលែកបាទបងអរគុណច្រើន F8 G6 បងមាន G6 អត់ G6 មានបង G6 មាន G6 លក់ឲ្យបងនីអូគួយបងគួយគួយនីអូឡាញ់ហើយឲ្យទៅឲ្យឲ្យនេះឲ្យសេរី G6 តិចយកកញ្ចក់កាមេរ៉ាដូរដាក់នោះទៅនៅកន្លែងពុនបងយកឲ្យខុនលឿននេះពណ៌ទឹកសមុទ្របាទនេះគឺ105បងបាទ105បាទអរគុណច្រើន V40 បងតម្លៃល្អបងបាទ V40 លក់ឲ្យបងតែ250ដុល្លារទេនឹងអរគុណបងនោះបងទូកទូលូបងទូលូយក G6 ដាក់កាត់លេខទូរស័ព្ទមួយហើយបាទ104អស់ហើយបងណាបាទ G4 ក៏មានដែរ55ដុល្លារបាទ105បងនេះក៏យកមួយនេះឃើញទេបាទ105មានគេយកមួយបងទៅសល់2ទៀតបាទ Huawei ក៏មានដែរបងចាំមួយផ្លែត Huawei មានកុំបារម្ភបាទ Huawei មានបងណា Series S ក៏មានដែរបាទ105បាទ105ទៅហើយ105បាទ58ណែអានេះណែបាទទៅហើយបន្តមកទៀត106អញមើលទៅមិនបានកត់ទេអញថាមើលទៅអត់បានកត់ទៀតឆែកឆក់ទៀតយកកម្លាំងយកឈាមអញយកបោះចោលទៀតណាបាទ106បងបាទ106ខំស្រែកចង់ងាប់បងអើយជួនកាលវាមិនកត់វាមិនសរសេរងាប់អាយ៉ាស់មេឃគ្នាអស់ណែពីយកនោះវិញអាធំអាហ្នឹងបានសំដាមទៀតបាទ105មកជួយប្រញាប់ឡើងមកនោះ2នាក់បងសេងហ្នឹងក៏មួយហើយបងលីហ្នឹងក៏មួយក៏យកមួយដែរហ៊ូវៃមានបងចាំតិច G2 អស់ហើយបងសុំមើលអាទឹកក្រូចបន្តិចបាទទឹកក្រូចហ្នឹងមានលេខ50ដុល្លារចាំតិចបងអើទូរស័ព្ទបងប្រើល្អណាស់អរគុណច្រើនបងឥឡូវ105បាទមានអ្នកយកអត់ G6 ទូលូនោះដាក់លេខទេទូលូដាក់លេខអរគុណបង A7 បង60ដុល្លារកញ្ចក់កញ្ចក់នៅប្រពន្ធបងយកមកអាខេអើបងទឹកសមុទ្រទៅលឿនតិចទៅហើយអញយក G6 គេមើល105បាទ105 58ដុល្លារបងតោះទៅហើយបាទអញ្ចឹងចូល106បាទប្របាញ់និយាយបងអើយប្របាញ់និយាយមិនបានបាទទៅហើយ106 106 RAM 464បងបាទ RAM 464ខ្ញុំមាន3គ្រឿងមកណាបាទមាន3អឺមាន4គ្រឿង G4 RAM 464ស្អាតដូចថ្មីនៅល្អទាំងអស់បងខ្ញុំនិយាយអញ្ចឹងម៉ែបង
បាទធ្វើម៉េចវាឡប់ទៅវាបងអើយខ្ញុំតែមួម៉ៅវាអញ្ចឹងសុំខណ្ឌតែអភ័យទោសបាទ106មាន4គ្រឿងរ៉ែម464មករ៉ែម464 GV20 បងអា V20 បាទ V20 បងអើយប្រញាប់បន្តិចបងអា V20 លក់ឲ្យបងតែបាទ V20 លក់ឲ្យបងតែ65ដុល្លារទេបាទបងណាត្រូវការត្រូវលេខបាទ106នោះឡាញនេះអូយកាត់លេខអស់ហ៎អូន104 108នោះអើយឈឺក្បាលទៀតអត់កាត់ទេបងអើយប្រវាក់បាទ106បាទ65ដុល្លារដាក់លុយហ្នឹងបាទ106វាកាត់លេខទូរស័ព្ទពេញហ្នឹងនោះអស់ហើយភ្ញៀវដាក់លេខអស់ហ្នឹងបាទ106ប៉ុន្តែវ៉ាន់ចុងក្រោយនៅសល់រហូតអត់ដែរកាត់ទេវាមិនដែរភ្ញៀវមិនយកទេមិនដែរមកយើងអត់កាត់កាត់ឃើញលេខកាត់ខុសលេខមូលហេតុអីមកកាំងយើងឆេះឆេយ106 65គេដាក់លេខមួយទៀតបាញ់កាត់បានកាត់ជំនួសទៀតមែនទេបាទ106បងបាទ106 65ដុល្លារបាទភ្ញៀវថាដែរខទេពេលខ្លះអត់បានទេបងអើយ V20 បាទទូលូនឹងដាក់មួយទៀតហើយ106 65បាទស្អាតបង106បាទនៅសល់ម្នាក់ទៀតបង3នាក់អីបាទ3នាក់អីបងនៅសល់មួយទៀតបងនៅសល់មួយទៀតបាទអឺបាទ106 1បាទ106 2ហើយ106 3អស់ហើយបងបាទអស់ហើយបាទ106អស់ហើយបងបាទពូពូចាំតោះណារវល់នេះពូខាងនៅស្ងៀមបាទបាទនៅស្ងៀមនៅស្ងៀមគេរវល់ពូបាទបាទចាំតិចពូគេរវល់នេះ3បាទបាទណែណែណែអាឡាញ់ឲ្យលឿនឡាញ់ហើយក៏ហុចកាមេរ៉ាបានមកអាអស់ហើយបងអស់ហើយបងជីសិចអស់ហើយបង V20 អស់ហើយបងបាទអធិស្ឋានបាយមើលតែអញ្ចឹងយើងបានឲ្យខ្ញុំថាមិនថាឲ្យមិនកើតបានយកសងមកវិញមិនតាន់នឹងតាន់ហ្នឹងហើយធ្វើមិនឲ្យឡើយត្រូវឲ្យតាន់គេបាទ106អស់ហើយបងអធិស្ឋាននោះរៀបចំកាត់លេខបាទ107 107ខ្ញុំមាន3លេខបងបាទអឺ A7 បងមានអា60ដុល្លារបាទ G7 មានបងអាខ្ញុំមានអា G7 Plus ទេប្រអប់បាទអស់ហើយបងនៅកំពង់ឆ្នាំងក៏អស់ដែរបងបាទសូមអធិស្ឋានបងអានេះ38ដុល្លារទេបង107បាទមាន3ដើមអា RGGC skin RAM 2G 36G បាទ 36G អ៊ំអង្គុយសិនអ៊ំបាទ 36G អឺបាទចាំតិចទៀតបងក៏ខមកនិយាយតាមសម្ដីបាទបាទអរគុណច្រើនបងអរគុណច្រើនមកជួយណែនាំធ្វើម៉េចទេបងអើយពិបាកបាទ107ពេលខ្លះភ្ញៀវក៏មិនខ្លាំងហ៎បងអើយខ្ញុំមិនមែនថាបាទ107 38បាទ107 38 V20 សូមមើលអេក្រង់ល្អទេបងមិនបាច់បារម្ភទេ F8 Plus បាទក៏មានដែរបាទនេះគឺ G6 បាទបងណាត្រូវការបាទចាំបន្តិចខ្ញុំនឹងរៀបចំជូនបាទបន្តឡើងបាទ A718 អត់មានទេបងមាន A717 បាទឥឡូវទៅហើយបងណាបាទ6 Plus មាន 16G លើកទី2ឯងបងបាទលើកទី2ឯង RGGC screen ធំស្អាត RAM 2G 32បងលូឲ្យបងតែបាទតម្លៃតែ38ដុល្លារទេបងកាត់ដល់តែ2នាក់បងមិនម្នាក់ទេ2នាក់បាទមិននិយាយមើងងាយការងារក៏មិនតែដល់ពេលការងារចេញមករាក់ផ្លេបងនិយាយជាក់ស្ដែងហ្មងណាបាទ107បាទលក់ឲ្យតែ38ទេបាទមានអ្នកយកមួយហើយនៅសល់2 V5 ប្រអប់បាទ V5 ប្រអប់បើបងយកកាត់ឲ្យបងអាបាទ400 450បងបាទ450
បាទសូព្រីមលេខ50បងចាំតិចអត់តាន់ទេបាទកត់សូព្រីមមួយហើយអាលេខណាដែលគេយកក្រៅកត់ក្រៅกระดาษមួយមកបាទកត់ឲ្យក៏បានដែរបាទសូព្រីមបងមកលើនៅសំនៅសំមួយទៀតបងបាទមកលើកទី1បងមកលើកទី1បងលើកទី2ឲ្យបងណាបងណាបាទលើកទី2ឲ្យបងឌូរអនឡាញបញ្ញាប់ឡើងមកអញ្ចឹង note 10បងមាន750ដុល្លារបង128 G បាទ107គេយកមួយទៀតហើយនេះ107បាទ107នៅសំម្ដាមទៀតបាទនៅសំម្ដាមទៀតបាទនៅសំម្ដាមទៀត38នេះបាទអស់បាត់ទៅហើយអូនណាណាគាត់យកអស់ហើយបងណាបាទ107 38បាទបងបានទៅលើបាទបងលក់ទូរស័ព្ទមួយហើយនឹងនេះមួយបាទពេលខ្លះគេខំដេញថ្លៃតែអត់បានដោយសារពួកអ្នកកត់ហ្នឹងបាទឥឡូវទៅទៀតហើយបង108បាទ108ខ្ញុំមាន3គ្រឿងបង GX បាទ GX នេះគឺប្រភេទ RAM 2G បាទ 16G បាទលក់ឲ្យបងតា33ដុល្លារទេបាទ33ដុល្លារ GX បាទ33ដុល្លារប្រភេទ GX និង V10 ក៏មានដែរបង55ដុល្លារ Note FE 175 108សូមមើល V5 បន្តិចបាទលវលបាទទៅឲ្យបងអធិស្ឋាន420ថ្មីប្រអប់បងបាទអញ្ចឹងបន្តមកទៀត108បាទ108ជួយបញ្ញាប់ឡើងបាទបងណាត្រូវការ108បងបញ្ញាប់ឡើងបងបាទបាទ108បងខ្ញុំខ្ជិលសាររឺមើលខមមិនឡើងវិញមកមើលបានខ្ញុំជួយមើលទៀតបងឲ្យបន្តធ្វើអាកាសទេធ្វើទៅដល់ច្រឡោកច្រឡំភ្នៀវហើយបាទ108មកតា33ដុល្លារទេបងលើកទី1បងបងអើយលោកខិតលើមកឃើញទូរស័ព្ទគេធ្វើអញ្ចឹងឯងបងនាំប្របាទេបាទ108បងលក់ឲ្យបងតែ38ដុល្លារទេបាទ108យកមួយទៀតហើយអើយប៉ាតែមកដែរហៅលោប៉ាខ្ញុំលវតិចប៉ាហៅលោប៉ាបាទ108បងបាទ108អាមានម្ដាមអរគុណចាមអា G4 ក៏មានដែរបងបាទ108យកទៀតហើយបងអើយបងយកច្រើនអត់មានអីលក់អីគេបាទបងកុំយកច្រើនពេកបងអាទុកឲ្យគេខ្លះមកណាអធិស្ឋានបាទសុំខណ្ឌដែរ20ទោសពីគាត់ផងបាទមិនមែនចង់លក់ទេគំតានេះប្រម៉ូសិនហាងទេបងបាទអញ្ចឹង109បាទ109នេះខ្ញុំមាន2បាទឥឡូវនៅសល់2ទៀតបាទ108អូថៃផលិតបាទអូថៃផលិតនេះបាទដៃយកទេឥឡូវដៃគាត់មួយដៃចុះបាទថៃផលិតអរគុណបាទ108ថៃផលិតទូរស័ព្ទចំផលិតទូរស័ព្ទថៃទៀត108បាទ33បាទឥឡូវចូល109បាទ109 A7 2017បង A717បាទមានតែបាទ A717ខ្ញុំមានតែនេះទេបងខ្ញុំមានតែ2គ្រឿងទេបាទអូបងត្រូវនឹងយកមួយទៀតដែរបងឯងដាក់អញ្ចឹងអត់ទេបងថៃឡូបាទបងឯងជួយរិទ្ធីបងបងជួយខមមិនភាសាទៀតបងខមមិននឹងយកលេខប្រមាណហើយតម្លៃប្រមាណដាក់ឲ្យស្រួលបួរបងដាក់អញ្ចឹងអត់ដឹងទេព្រោះខ្ញុំដាក់109ខ្ញុំឲ្យបង109ដែរបាទ108អស់ហើយបងមកបងទៅលើបានបងបងសវណ្ណបាទជាថ្ងៃបងក៏ដាក់លេខក៏ប៉ុន្តែក៏បានដាក់បាទលេខ108 109អញ្ចឹង33ដុល្លារអស់ហើយណាបងណាបាទអញ្ចឹង109បង109មាន2គ្រឿងមក115ដុល្លារបាទ RAM 332A7 អា2017 A7 2017បាទ RAM 332បងមាន2មានខ្មៅមានសបាទ115ដុល្លារលេខរៀងទី109បាទ109ហ៎ហើយទៅនោះហើយមើលគេទៅនេសិនផងណា109មកលឿនឡើងបាទ109លើកទី1បាទបន្តពី109អត់មានចូល110ហើយបងណាបាទ GX2 និង G Pro 2បង
បាទ109លើកទី2ហើយបងបញ្ញាប់ឡើង A7 2017អេក្រង់ធំស្អាតបាទច្បាស់ល្អអញ្ចឹងទៅលេខរៀងទី110ហើយបងបាទទៅលេខរៀងទី110ហើយបាទចុងក្រោយអត់មានផលិតផលទេគឺចុងក្រោយគឺវ៉ាន់សទាំងអស់បាទ110បាទ110មាន42ដុល្លារបងបញ្ញាប់ឡើងបាទ110លេខរៀងទី110អា GX2 និង G Pro 2បាទ110 42ដុល្លារបងណាត្រូវការបាទតម្លាក់លេខបាទស្អាតទាំងពីរទាំងសទាំងខ្មៅបាទបើបងណាត្រូវការបង42ដុល្លារទេបាទ GX2 នេះបាទលក់ឲ្យតែ42ដុល្លារទេ A50 អត់មានទេបងបាទ110លក់ឲ្យតែ42ទេបងអើយប្រញាប់ឡើងមាន2បងណាមាន2នោះអាឡាញ់ឲ្យឃើញអញ្ចឹងដាក់អ៊ំមួយនោះគាត់យកពី21សួរលេខគាត់ទៅហើយគាត់ចង់ទៅផ្ទះវិញទៅលើហើយបាទ42ដុល្លារបង110បាទ42សួរលេខគាត់ទៅលេខគាត់ប្រហែលបាទ110បង42ដុល្លារពណ៌សបាទអរគុណច្រើនបងតម្លាក់លេខបងណាទូទូបងទូទូបាទបាទបងទូទូបាទប្រញាប់លេខបន្តិចបងបាទប្រញាប់បន្តិចបាទអរគុណច្រើននៅសម្ដាមទៀតបងបាទបងទូទូជួយតម្លាក់លេខបងបាទ note 8ក៏មានដែរ A50 235 note 8មានស្រីនបង245 270ក៏មានដែរបាទ225ក៏មានដែរបងមានស្អាតមានស្ទើរបាទមានស្អាតមានស្ទើរបងណាលើកទី2ឲ្យបងបាទប្រញាប់ឡើងបាទលើកទី2ឲ្យនៅសម្ដាមទៀតអញ្ចឹងសម្រាប់ឲ្យលើកទី3បើកទូដៃយកបងរកមិនឃើញបាទ110សវណ្ណយកមួយទៀតហើយអញ្ចឹងអស់ហើយបាទអញ្ចឹងបងទូលូបាទជួយដាក់លេខបន្តិចបងទុកពណ៌សឲ្យបងណែបាទអញ្ចឹង111បាទ iPhone 6 Plus iPhone 6 Plus 16G បាទ iPhone 6 Plus 16G បាទមាន2គ្រឿងបង iPhone 6 Plus 16G 145អាទទួលសាប់ទេបងយក150មានឆាងសាកាសឲ្យបងបាទមានមកណាបាទបាទ110បាទ109មិនគេយកនោះបងស្អីនោះអើយ110បាទ110 111គាត់ថាស្អីគេអត់បានទេបង110អត់បានទេ109 115បាទចាំខ្ញុំទៅយកណែដាក់ឲ្យគាត់មួយទូលូហ្នឹងពណ៌សនេះអូបាទណែ109មកដាក់ឲ្យបងឯងមួយចុះបង110ណែដាក់គាត់មួយពណ៌ខ្មៅកែលេខ110ណែយកនេះយកមកបងនឹងគាត់ឈ្មោះអូនណាទៅយល់ទេអូនណា109គាត់សុំ110ដាក់ឲ្យគាត់ទៅណាត់គាត់ណែបាទអញ្ចឹងអស់ហើយបងបាទ111បាទ111 145បងចាំមើលអាពណ៌តក្រូចអត់អីទេពណ៌តក្រូចមាន V10 G4 Nova 2 Nova 3i អត់មានបងមាន 2i 2i លួយបងពិសេសS7A អត់មានទេ G6 RAM 432បាទ J5 Pro 65ដុល្លារS7A 145 S7 មកលក់ឲ្យបងតម្លៃពិសេសតែម្ដងដកกระดาษចេញអ៊ំតេះផ្ទះហើយអ៊ំយកទៅលុយគាត់មកបានបាទតាមធានាគាត់ទៅ65លាហើយយកឆាងសាប1 68យកកាស1 70ទៅលក់ឲ្យលឿនលឿនតិចមើល iPhone X 600 610បាទឥឡូវលើកទី2ឲ្យបងមកប្រញាប់ឡើង109 110បានហើយបាទយកកាឈូកអេគេយកកាឈូកវិញឡាញ់នេះអូយកនេះវិញគេយកកាឈូកអា110ឲ្យវិញបាទស្វាងលេខគេថាថ្មីបាទលេខគាត់0 15 90 68
បាទ G7 Plus បាទ210ដុល្លារបងអើ200បាទ210ដុល្លារឲ្យបងបាទ G7 Plus ថ្មីប្រអប់បងបាទ G7 Plus ថ្មីប្រអប់210ដុល្លារបងយកធម្មតា170ដុល្លារមានឆ្នាំងសាកអាកាសមួយសេតបាទនេះឆ្នាំងសាកអាកាស170បងអឺតើឲ្យបងណាបាទ iPhone G6 ក៏មានដែរបងបាទ G6 លេខរៀងទីបាទមាន2គ្រឿងបងចាំមកផ្លាតបាទខ្ញុំរៀបចំឲ្យបងលើហើយបាទ G6បាទលក់ឲ្យបងតា75ដុល្លារទេបាទ75ដុល្លារបាទបញ្ញាប់ឡើងមកដាក់លេខមក G6 បាទ Nova 3E បាទ Nova 3E មានបងអាតម្លៃវា145ដុល្លារបងដាក់ Nova 3E មក145បាទលើកទី2ឲ្យបងអត់មានអ្នកយកទៅទេណាបងណាបាទ145អ៊ំបញ្ញាប់តិចអ៊ំអើយគាត់ត្រូវការគាត់ធ្វើការងារគាត់បាទលើកទី2បាទលើកទី2ឲ្យ145បងបញ្ញាប់ឡើងបាទលើកទី2ឲ្យអត់យកលើកទី3ឲ្យបងណា6 Plus 16G អេក្រង់ស្អាតសបកស្រីនដើរ scan ដើរអេក្រង់ធានាទាំងអស់បាទរយៈពេលមួយអាទិត្យលក់តែ145ទេ iPhone 6 Plus បាទអញ្ចឹង110ឲ្យ111ឲ្យ112បាទ112នេះគឺ iPhone 6បាទ iPhone 6លក់ឲ្យតែ99ដុល្លារទេបាទមាន2គ្រឿងស្អស្អាតពណ៌ Gold បងសុំមើលអាខាងក្រោយអត់ឃើញអញ្ចឹងបងបាទអើយមើលខាងក្រោយខាងមុខដូចតែគ្នាទេបង G7 មិនហ្នឹងលក់ឲ្យបងតែ170ដុល្លារទេមានគ្រឿងមួយសែតែម្ដងអត់យកគ្រឿងបាទ100បាទ100ចុះ10ដុល្លារឲ្យបាទនេះគឺលក់ឲ្យបងតែ170ទេមួយសែជូនបងធានាជូនមួយខែបងណាបាទបើបងយកប្រអប់ G7 Plus RAM 6 128 210ដុល្លារបងបាទ210ដុល្លារបាទបញ្ញាប់ឡើងបាទនឹងបាទមើលទូរស័ព្ទខាងក្រោយអត់ឃើញអញ្ចឹងបងមកពីអត់ដាក់ live បងអត់ឲ្យឲ្យមើលទេបាទឥឡូវតើឲ្យបង99ដុល្លារ100ចុះបងឲ្យរបល live បងកុំមកញ៉ៃញ៉ៃខ្ញុំហៃទៅខាងនោះបងត្រូវទិញអីទិញអីទៅខាងនោះបងអាហ្នឹងទៅទទួលភ្ញៀវឯងបាទ111 GA អត់មានទេបងអា112បងលក់ឲ្យបងតា99ដុល្លារទេបាទលើកទី2ហើយមានអ្នកយកអត់បងអត់មានអ្នកយកបាទទៅវិញបាទទៅវិញបាទ119អត់ទេបងអានេះ100នេះតាបងអានេះ99ដុល្លារទេបាទ112បាទ99ដុល្លារ119អត់ទាន់ចាញ់ទេបងចាំតិចអូ119ណាទេបាទ113បាទឥឡូវទៅឲ្យបងបាទ113បងណាត្រូវការបាទ113នេះខ្ញុំមាន3ដើម Luna 2បង50ដុល្លារទេបាទ113RAM 432មានស្កេនកញ្ចៅដៃបាទ7 Plus បង295ដុល្លារ320ស្អាតបាទ S7X លក់ឲ្យបងតម្លៃតែ145ដុល្លារទេបងហើយនឹង 6S 135បាទ RG មិនមិនមែន RG មិនមាន106អត់គ្រឿងមានគ្រឿង107និង G7 Plus ប្រអប់បាទថ្មីមានគ្រឿងមួយសែតជូនស្គមស្រោស្គមស៊ីនបាទលក់ឲ្យតែបាទមក210ដុល្លារទេបងបាទបាទអរគុណខ្ញុំយក2គ្រឿងហើយបាទចាំខ្ញុំដាក់លុយបងខ្ញុំធ្លាប់ទិញកន្លែងបងមក Q8 មួយគ្រឿងហើយបាទអរគុណច្រើនបាទឥឡូវ113មានគេយកមួយទៅហើយបាទ113មានយក2ហើយនៅមួយគ្រឿងទៀតបងបាទ113នៅមានមួយគ្រឿងទៀតបងដាក់ G6 មក75បញ្ញាប់ឡើងបាទ113នៅសល់មួយគ្រឿងទៀតបងអើយបញ្ញាប់ឡើងបងអស់ហើយបាទ RAM 4 64G 32G បងបាទនៅសល់មួយគ្រឿងទៀតបង F8 ក៏មានដែរបងបាទ165ទេបងត្រូវការដាក់លេខ F8 Plus 210ដុល្លារបងបាទ210ដុល្លារលើកទី2ឲ្យបងបាទ113បញ្ចូលលុយអត់បានទេបងអត់បានទេ
បាទយើងមកចូលតាម app បងណាបាទ2ហើយបងបាទលើកទី2ហើយបាទនៅតាមម្ដងទៀតណាបាទ113បាទអស់បានទៅហើយអរគុណច្រើន3គ្រឿងណា S1 អត់មានទេបង113អាកាត់លេខ solo មួយទៀតបាទជំនួសគេមានអ្នកត្រូវការដោះដូរបាទ114បាទ114នេះមានបងបាទ114បាទលើកទី1បង114លក់តែ36ដុល្លារទេបងប្រញាប់ឡើងបាទតារាលើបនេះក៏យកដែរមែនថាបងអើយភ្ញៀវយកច្រើនមិនដែរតែបានដល់ដៃភ្ញៀវឯងបាទលើកទី1បងលើកទី1អាខ្លះយកទៅដាក់ឡានមិនទាន់គេយកមកវិញទៀតខាតតែពេលតាក់តងទៅតាក់តងមកព្រឹកឡើងចង់ឆេះទូរស័ព្ទតើមានបានអីទេបាននៅលវលហ្នឹងមួយពួកគាត់ហ្នឹងបាទ113បាទ114តែ36ទេមាន2គ្រឿងបាទសូមមើល113ខាងមុខអស់បានអីបងគេយកទៅកាត់លេខទូរស័ព្ទបានហើយ114មកប្រញាប់ឡើងបងបាទ114ខ្ញុំមានតែបាទហ្នឹង LGX 320បាទ LGX 320បាទឥឡូវលើកទី2ហើយបាទអត់មានអ្នកយកខ្ញុំទៅទៀតហើយបងណាបាទខ្ញុំទៅទៀតហើយអញ្ចឹងបាទចាប់ទុកថាទៅហើយបាទទៅហើយបង114 TSO យក1បាទនៅសល់មួយគ្រឿងបាទបង TSO បាទ114 36ណាកបោនេះយកកបោបាទទៅដើរទៅយកទៅហើយទូសានតាំងយកផងបាទអញ្ចឹង114បងហើយឌូរាន់ឡើង114 36នៅសល់មួយដើមបាទឥឡូវទៅ115អូនហើយជួយហុចឲ្យបានប្រអប់នឹងបងពីរប្រអប់ទៀតក្រហម114គេយកបាទទៅហើយបាទអស់ហើយបងណាបាទទាំង3ហ្នឹងមកយកក្រុមខ្ញុំអស់អត់មានអាក្រុមហ្នឹងអូបាទទៅហើយបង114គេយកអស់ហើយបាទអញ្ចឹងទៅ115បាទ115ខ្ញុំមានតែ2ទេបង V3 ក៏មានដែរនេះបាទ V3 ក៏មានដែរបង V3 ចាំបន្តិច135បងបាទលក់តែ130ជូនមកបងយកបងដាក់ថា V3 លេខទូរស័ព្ទមករៀបចំជូនបាទនេះ115 A8 16បងបាទ A8 16លក់ឲ្យបងពិសេសបាទសិច S មាន16ទេ135បងបាទ A8 2016 RAM 332បងនៅល្អស្អាតទាំង2តែម្ដងលក់ឲ្យតែ98ដុល្លារទេបងណា115បាទបញ្ញាប់ឡើង RAM 332ហើយនឹង Switch S Plus មានតែ 16G ទេ210ដុល្លារបាទលើកទី2ហើយទៅលើកទី3ហើយបងបាទលើកទី3បាទបងយក Switch S Switch Plus បងមិននឹកឃើញ732បាទ732លក់តែ195ដុល្លារទេបាទក្នុងដេញថ្លៃតែ185ទេបាទលើកទី3ហ្នឹងបងណាបាទ110អត់មានអ្នកយកអញ្ចឹងចូល116ដែលបងក៏សួរមិញសូព្រីមហ្នឹងឥឡូវមានណាបងណានេះសូព្រីមមក116 RAM 432លក់តែ50ដុល្លារទេបាទ116លក់តែ50ដុល្លារទេបាទសិច iPhone 6s ល្បង32អត់មានទេមាន16បាទ135លើកទី2មកសូព្រីមមក50ដុល្លារបាទ RAM 432ឥឡូវលើកទី2ឲ្យបងខ្ញុំចង់បាន64បាទមាន64អត់មានមានដាក់លេខមកសិនមកបងចាំម្នាក់នងទៀតអេដមកទឹក420 430បងត្រូវការដាក់លេខមកណាបាទលើកទី2ឲ្យបងបាទសូព្រីម50ដុល្លារ RAM 332G បាទឥឡូវទៅឲ្យបងណាទៅឲ្យ116បាទបានទៅលើម្នាក់ទៅឲ្យបាទសូមម្នាក់ទៀតបងនៅសល់2នាក់ទៀត
បាទ116.50 បាទយកពណ៌ទឹកក្រូចចាំមួយផ្លែតបងអាហ្នឹងតែ50ដុល្លារទេបងបាទ116.50បាទ V5 ទូលូ50ហ្នឹងដាក់លឿនលើសម្នាក់ទៀតបងលើសម្នាក់ទៀតបាទសូព្រីមបងបងផេនដាយកអត់បាទបើយកដាក់លេខ116.50នៅសល់2អ្នកទៀតបងអាប្រញាប់ឡើងបាទគេយកមួយបានទៅហើយឥឡូវចូល117ហើយបងបាទទៅ117ហើយបងបាទ117នេះតម្លៃល្អជូនបាទ116ចុងថៃផលិតទូរស័ព្ទយកច្រើនមែនបាទឥឡូវឲ្យគាត់មួយទៀតចោះមកឲ្យបងតែមួយទៀតទេបងណាបងបងថៃបាទផលិតទូរស័ព្ទនៅថៃបាទបានតែមួយទេព្រោះគាត់អូដឺច្រើនអត់មានឲ្យទេបាទប្រញាប់បន្តិចបាទ 7+32 295 320បាទ295 320អូនបាទបាទអញ្ចឹងនៅសំដាមទៀតបងទៅឲ្យអស់ហើយបាទអស់ហើយអញ្ចឹង117បាទ117ខ្ញុំមាន2គ្រឿងប្រភេទ RG បាទមានពណ៌ទឹកប្រាក់ហើយនឹងបាទពណ៌សតែខ្ញុំធានាថាស្អាតដូចថ្មីតែម្ដងអា2ដើមនេះខ្ញុំធានាជូនថាស្អាតដូចថ្មីបាទសូមអធិស្ឋានបងថៃផលិតទូរស័ព្ទបាទបងអស់ការដេញថ្លៃហើយព្រោះបងយកច្រើនណាស់បងណាអត់បានទៀតទេបាទហើយនឹងបាទបាទអរគុណច្រើនហើយនឹង V50 Singchu បាទ V50 Singchu នេះបងខ្ញុំលូឲ្យបងតម្លៃល្អតែម្ដងបាទ V50 Singchu បងលូឲ្យបងតែបាទ420ដុល្លារទេថ្មីប្រអប់បាទបើបងយកមកទឹក308 309ប៉ុន្តែនេះគ្រឿងស៊ីនបាទមានកាសស្អាតអាកាសប្រភេទស្អីគេខ្ជូស្អីណាគេនោះប៉ុន្តែនឹងល្អបាទ420បង116មានអ្នកយកមួយទៀតទៅហើយបាទអរគុណបងផានីបាទបងផានីណាបងផានីហើយបន្ត117បានទៅលើសុកផាត់ហើយនឹង117ខ្ញុំឲ្យទៅលើបងឲ្យទៅបងកុសលមួយបាទឲ្យបងកុសលមួយទៅព្រោះខាងបងនេះគាត់យកច្រើនណាស់ហើយបងណាបងជឿវិបងឆៃវិឆៃបាទបាទឥឡូវប៉ុណ្្នឹងបាទមានតែ2គ្រឿងទេបងអធិស្ឋានចាំធានាតំណងទៀតបាទអីគេ3000បងនៅគ្មានបងនៅនេះកបោបាទមើលអាបងអាតំដបន្តហ្នឹងបាទ117បង117 36បាទណានីអូបាទឥឡូវខ្ញុំចូល118បងអធិស្ឋានអស់ហើយបងណា117បាទ116ខ្ញុំ subscribe ណា3000អឺអើហ្នឹងបាទឥឡូវខ្ញុំ subscribe នោះសិនបាទតោះមកទៀតចូល117បាទអញ្ចឹងចូល118បាទ118ខ្ញុំមាន2គ្រឿងជូនបាទ118នេះគឺជាប្រភេទ2018ដែលមាន RAM ដល់តែ 3G និង Memory បាទអង្គផ្ទុកទិន្នន័យដល់តែ 32G model នេះក៏មានកាមេរ៉ាខាងក្រោយច្បាស់ហើយនឹង scan កាយដៃនៅខាងក្រោយគឺប្រភេទ A6 បាទ2018បាទខ្ញុំលក់ឲ្យតែបាទថ្ងៃនេះលក់ឲ្យតែបាទ106ដុល្លារទេខ្ញុំនិយាយថាស្អាតដូចថ្មីតែម្ដងបាទចំពោះ model នេះបាទក៏សូមអរគុណមកពុកម៉ែបងប្អូនតែតែ share បាទចែករំលែកបាទវីដេអូនេះជូនពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តដើម្បីឲ្យមិត្តភ័ក្ដិទាំងអស់គ្នាបាទជួយជៀវបាទទូរស័ព្ទហាងខ្ញុំបាទនិងទទួលបានប្រម៉ូសិនពីហាងខ្ញុំបាទកុំភ្លេចបាទចូលរួម share ម្នាក់មួយដើម្បីចែករំលែកបាទវីដេអូនេះទាំងអស់គ្នាទៅតាមបណ្ដាខេត្តផងបាទក៏សូមអរគុណបងប្អូនដែលតែងតែ share និងតែងតែ comment ហើយនិងតែងតែជួយជៀវ
បាទអរគុណចានបងនេះគឺជាប្រម៉ូសិនក្នុងហាងទេបាទ117យក1អូនតាតម្លាក់លេខបាទ117អស់ទៅហើយអធិស្ឋានបងវីសាមានឆាងសាក់អត់ស៊ីនអត់អត់មានទេបងមានតែទូរស័ព្ទធម្មតាទេ130ដុល្លារហ្នឹងបាទម៉ូដែលនេះ RAM 332បងបាទ118បាទលើកទី2ហើយបងណាអឺបាទឡូយបងបងអរគុណបងអរគុណបាទបងខ្ញុំចង់បានកាសបងលក់ទេបងអត់ទេបងអើយអានេះលក់អត់លក់កាសអានេះបើលក់កាសចប់ហ្មងបាទ Q7 ហើយនឹង G5 V5 នេះបងអានេះគេត្រូវការកាសវានឹងគឺថ្លៃមែនទែនបាទហើយប្រូបាទក្មេងកំពុងតាបាទអឺក្មេងទៀតកំពុងឆ្នាំងបាទអរគុណចានបង7 plus បង 32G មានបង295លើកទី3ហ៎បង117 16 18នេះបាទលើកទី3ឲ្យពេ9 line មានបងលូឲ្យបងលើឲ្យបងលេខទៀងទី120ឥឡូវនៅសល់តែបាំងតែមួយលេខទៀតទេដល់ពេ9 line ហើយបាទទូរស័ព្ទនៅស្អាតបងបើអត់ស្អាតដល់លូឲ្យទេបាទអាមាញ់ហ្នឹង117ស្អាតដូចថ្មី110 18ស្អាតដូចថ្មី117ក៏ស្អាតដូចថ្មីដែរ119នេះក៏ស្អាតដូចថ្មីដែរបាទលូឲ្យតែ A6 plus RAM 332 125បាទធានាជូនស្អាតដូចថ្មីបងបាទ125មកជួយแชร์បន្តិចមកបងសម្លាញ់អូនជួយแชร์មួយមកបងអើយបាទលើកទី2ឲ្យបងមកបញ្ញាំឡើង7 plus 128 360បាទ G6 ខ្ញុំបាយថាច់បដូរអត់អស់40ដុល្លារអូនបាទ40ដុល្លារបាទលើកទី2អត់និយាយភាគរយអានេះស្អាតតែម្ដងអាលើកទី2 125 A6 2018RAM 332ថ្មកាន់2ថ្ងៃកាមេរ៉ាមាន2គ្រាប់ scan ក្រយ៉ាងដៃនៅខាងក្រោយប្រភេទថ្មនេះដល់តែ 3000 មីលីអំពែធានាថាល្អប្រើ RAM 332មកលឿនឡើង125ទេបងណាត្រូវការមានបងខ្ញុំមានកាសទេបងអើយដឹងណាយចាំមើលសិនអរគុណបងរ៉ាន F8 ផ្លាស់ពី10220បាទបន្តមកគឺ100បាទ20នេះឯងមកមាន4-3គ្រឿងទេបង4គ្រឿងបាទខ្មៅ2ស2អឺខ្មៅ2អឺបាទខ្មៅ2ហើយនឹងពណ៌ស2 P9 ឡាយ RAM 332បាទអេក្រង IPS LCD និងប្រភេទអេក្រង់ 5.2 អ៊ីងប្រភេទសាកថ្ម Android និងថ្ម3000មីលីអំពែកាមេរ៉ាខាងក្រោយ3.10មេហ្គាពិសែលកាមេរ៉ាខាងមុខ8មេហ្គាពិសែលសាកថ្មធម្មតានិងប្រភេទ model នេះបាទមានស្កេនកញ្ចក់ដៃនៅខាងក្រោយបាទចំពោះពេ9 line នេះខ្ញុំជឿជាក់បងប្អូនថាធានាថាកប់សេរីបងបាទពេ9 line បងធានាឲ្យចង់បានមួយដែរបងឲ្យប្រពន្ធតែអត់លុយអត់អីទេចាំពេលក្រោយ7 plus 360ដុល្លារ 128G បងបងកាស Samsung Note អត់តាន់មានទេបងអាហ្នឹងមិនមាន15ដុល្លារបាទកាស Samsung Note 8 Note 9អា Note 9 AKG Sin 15ដុល្លារបាទលើកទី2បងបាទ OnePlus OnePlus 7 Pro អត់មានទេបងបាទហាងខ្ញុំនៅ City Mall អាងលើកអាងទឹកអូរ៉ង់ទៅ9 line លក់តែ45ដុល្លារទេបាទលេខទៀងទី120បាទបងណាត្រូវការដាក់លេខឲ្យហើយពេល9 line បាទ RAM 216G កាមេរ៉ាច្បាស់ដល់តែ3-10មេហ្គាពិសែលកាមេរ៉ាខាងមុខគឺ8មេហ្គាពិសែលប្រភេទសាកថ្ម Android និង model នេះគឺមានស្កេនកញ្ចក់ដៃប្រភេទអេក្រង់ប្រាំងវា2អ៊ីងភ្ជាប់ជាមួយនឹងថ្ម3000មីលីអំពែតានីឲ្យបងបាទពណ៌ខ្មៅអរគុណ120 2នេះឲ្យបាទបាន2នេះឲ្យបងណា
120បងសបាននៅសល់ម្នាក់ទៀតបងនៅសល់ម្នាក់ទៀតបាន120 45 នៅម្នាក់ទៀតបងបាទអស់ហើយបងអស់ហើយបាទអស់ហើយអស់ហើយបាទអស់ហើយបងណាណា4ដើមអស់ទាំង4បាទ120អស់ហើយអឺខ្ញុំបញ្ជាក់ជូនអ្នកបានបាទអ្នកបានបានទៅលើបងវងបាទពេល9ឡាយពណ៌ខ្មៅ1 King Ya 2នាក់ហើយនឹងបងសបាទបាន3នាក់ហើយនឹងបងគីមលៀងអត់បានទេអត់បានដាក់លេខទូរស័ព្ទបានទៅលើលេខ20បាទស៊ីច័ន្ទបាទបងច័ន្ទហើយបងក៏ផ្ញើនៅសៀមរាបហើយបងគីមគូឡុងហេនេះអត់បានទេបាទហើយនឹង120ដែលបងនៅពោធិ៍សាត់ក៏អត់បានដែរអរជាអរគុណអធិស្ឋានបងបាទមកមកអីទេអត់បានទេបងបាទពណ៌ខ្មៅអត់បានទេឥឡូវទៅលេខទៀងទី121បាទគឺប្រភេទ GC សិចបាទមានតែ2គ្រឿងទេបងបាទ121បាទលក់ឲ្យបងពិសេសតែម្ដងឡាញ់ហើយអស់ងាប់បាត់ហើយមានងាប់បាត់អញអត់បាទ121បងបាទ121អូននេះនៅសល់2ទៀតប្រញាប់រហូតតិចបងតើអត់អីអត់អីមកបិទគ្រាន់ណាបាទ121 GC សិចបងលក់តែ75ដុល្លារទេប៉ុន្តែធានាថាស្អាតបងណាមាន RAM 4 RAM 464និង RAM 4 32G ក៏ប៉ុន្តែ 32G គឺ2018បាទអញ្ចឹងមកដាក់លេខបាទ121បងណាត្រូវការលេខ121ជួយដាក់លេខបន្តិចបងបាទបានតែ Live ទេបានតែមើល Live ទេអើយចប់ហើយអត់ជួយទេអញ្ចឹងបាទលើកទី2បងបាទបងណាត្រូវការបាទលើកទី2ហើយ G6 តែ65ដុល្លារទេអើ75ដុល្លារបាទអធិស្ឋានបាទ G6 បាទបងអត់ចង់ដូរយក G6 វិញអត់អីទេបងដូរឲ្យដូរតែគេយកបាត់ហើយបាទលើកទី2ឲ្យបងបាទលើកទី2អានោះក៏អត់នេះក៏អត់ហើយបងបាទលើកទី2ហើយបងអធិស្ឋានបាទអញ្ចឹងដូរលេខបងវងមួយចាញ់អូនដាក់លេខអ្នកផ្សេងបាទដាក់លេខបងបន្ទាប់នេះបាទដាក់លេខឲ្យគីមឡងគីមតុងហេហៀងបាទជីសិចមានអ្នកយកមួយហើយបងណាបាទនៅសល់ម្នាក់ទៀតម៉ាកាបាទម៉ាកាបងខ្ញុំចង់ទៅមើល Live ទេតែឆ្លាញ់នៅទូរស័ព្ទ S10 Plus 510បាទនេះគឺ121បងអាលក់ឲ្យបងតែ75ទេបងអាត្រូវការម្នាក់ទៀតបងណាបាទត្រូវការម្នាក់ទៀតបងអាខ្ញុំមើលរហូតតែអត់លុយទិញអត់អីទេបងអាការអាកាសក្រោយបាទអរគុណច្រើនបាទចាំទុកឲ្យបងណាបាទបងវងបាទនៅពណ៌ខៀវបាទអរគុណបាទបានអស់ទៅហើយអស់ទៅហើយបាទបងបញ្ញាបងអធិស្ឋានគេយកបានទៅហើយបងក្រុមគេទេបាទបានទៅលើសវណ្ណមួយហើយនឹងបងម៉ាកាមួយបាទណែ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 កាន់បាទអញ្ចឹងបន្តមកទៅទៀតទៅលេខរៀងទី100បាទសៀហើយហើយបាទអរគុណច្រើន122បាទ122នេះខ្ញុំធានាតម្លៃថាល្អហើយការប្រើប្រាស់ធានាជូនថាធន់ទៀតបាទ Huawei 8មានបង55ដុល្លារទេបងបាទហើយនឹង V3 130ដុល្លារសម្រាប់បងយកគ្រឿងបាទគឺតម្លៃល្អបាទខ្ញុំមាន2គ្រឿងបាទ S8 Plus 210បងបាទនេះគឺប្រភេទគេហៅថាបាទ S108 Optimer G បងតម្លៃល្អបងបាទមើលទៅលេងទៅចាំមានលុយចាំទៅទិញអរគុណច្រើនបងនំលក់ជាមួយ Eon បង
បាទខ្ញុំឆ្លាញ់ណូត8 245 255 270បាទមានតម្លៃដេញថ្លៃ245បាទលើកទី2បាទ M108 មលីរៀងទី122 5 125បាទតម្លៃល្អហើយយកនេះអញនេះមើលយកណូតណូតណូតបងនេះអានឡាញយកណូតឲ្យបងតិចបងសៀនេះ100មាញ់បានពណ៌សអត់អីអូនចាំរកឲ្យបាទពណ៌ស122 solo យកមួយឯងបាទ122បាទណូត9បងខ្ញុំមានកាសយកកាសណូត9មួយបាទអរគុណអរគុណអរគុណបាទទៅហើយបងណាអរគុណហើយអស់ហើយអស់ហើយអស់ហើយ122បាទ solo 1ហើយនឹងបាទគីមលៀងនេះបានហើយបងមូនីនេះឲ្យបងមូនីបាទបងគីមលែងបានហើយបងអធិស្ឋានបាទអស់ហើយបងមានតែ2គ្រឿងទេបាទ122អឺបាទបានទៅលើ solo 1ហើយនឹងបងមូនីបាទបងមូនីឲ្យគាត់ទៅបងសុផាក៏សុំតោដែរពេល9បងឲ្យគេទៅយកដល់កន្លែងហ្មងអត់អីទេបងដឹកដល់កន្លែងបានតម្លៃ85បាទជាស្អាយពីសំណាក់បងខ្ញុំដូរយក122វិញអើយបងអើយញ៉ៃញ៉ៃនេះអញ្ចឹងខ្ញុំប្របាមិនស្រួលអត់ទាំងអស់ហើយបងឯងបាទ122បាទអរគុណចាអញ្ចឹងចូល123បាទកុំដូរបងណាអធិស្ឋានបងអើយរវល់ណាស់តែដូរនឹងខុសអស់ហើយបាទនេះអូនណាមិញអាយកាត់ហ่า122បាទទៅ123បាទទៅ123មាន2គ្រឿងបងអាប្រញាប់ឡើងបាទថតរបស់ផងបងអើយអត់ឃើញទេបាទចាំមកផ្លែតអត់អីទេបាទ123បាទ123បងត្រូវគិតថានៅពេលដែរខ្ញុំបាទ122គីមឡុងអត់បានទេបងណាចិត្តដល់ G4 នៅបង G4 លេខ133 123បងប្រញាប់ឡើងបាទ123លក់តែ35ទេ GH screen បងល្អស្អាតស្ដើងស្លីម RAM 32អេក្រង់2នៅខាងមុខកាមេរ៉ាបាទកាមេរ៉ាល្អហើយម៉ូដែលនេះអាចដាក់ឈ្មោះនៅខាងលើនេះបានអាចដាក់ឈ្មោះខ្លួនឯងបានបាទរត់នៅលើនេះបាទ123លក់តែមានអ្នកយកមួយហើយបាទបាទ G4 មាន RAM 4 RAM 6បងបាទអើ G7 បាទនេះ160អត់គ្រឿងមានគ្រឿង170មួយសេតដូចថ្មីហើយបើបងយកអា$210បាទ$210ប្រអប់បាទ G7 Plus Singchu បងប្រអប់មានគ្រឿងមួយសេត123អស់ទៅហើយបាទ123បាទបានទៅលើ2អ្នកបងណានេះមួយហើយមើលតាមនឹងទៅពីណានៅលើឲ្យទៅបាទ123អស់ហើយបងអធិស្ឋានបាទ123អស់ទៅហើយតម្លៃ35បាទអញ្ចឹងទៅ124បងបាទទៅ124បាទទៅ124បងបាទបាទ124នេះខ្ញុំចាប់ផ្ដើមរៀបចំជូនណានេះអូបាទនេះមានអ្នកយកខ្មៅមានអ្នកយកសគេមកខ្ញុំផងបងអត់អីចាំខោទៅ A50 អត់មានទេមាន A50 ហើយនឹង A20 A70 A70 ខ្ញុំមានកូរ៉េបាទបើបងយកលក់ឲ្យតែ180ដុល្លារទេហើយនឹង A20 បើបងយកលក់ឲ្យតែ110ដុល្លារទេបងបាទបញ្ចូលលុយបានអត់បញ្ចូលបានបងបាទឥឡូវ120ចុយម៉ែបណ្ដោយយោចាំផ្លែដងចាំផ្លែនេះឲ្យមើងញាប់ចាក់ស៊ីម៉ែតិចលឿនអ
ត់មានណាមើលមែនលឿនតិចបងបងអើយចាំផ្លែបងចាំផ្លែកន្លងទៅណាបងបាទតើបងទៅហើយបងមកគេខមកគាត់ឲ្យខ្ញុំយកទូរស័ព្ទគាត់ live បាទទៅហើយបងអញ្ចឹងអធិស្ឋានផងបងបាទអធិស្ឋានបងបាទអញ្ចឹង122ហើយ124បាទ124មានបងណាត្រូវការអត់បាទ124មកធ្លាក់ view បាទទៅហើយមិញ300 view គេខមកលេងដាច់ស្ទឹកទីអស់បាទ124មកបាទអរគុណដែលបានជួយសេអាច្រើនបាទ124មកអើយដល់កទៅមុខបាទ124អត់មានអ្នកយកទេ Note 10 5G មានបង770ដុល្លារបាទរបស់កូរ៉េបាទ124តើគេអត់មានអ្នកយកទេបងណាទូ30រៀលនេះបាទអញ្ចឹងខ្ញុំបន្តមកខ្ញុំដាក់125បាទ125មានពីរតម្លៃបងមានតម្លៃបាទតម្លៃ125មាន40មាន5បាទមានស្អាតមានស្ទើបងបាទមានស្អាតមានស្ទើចំពោះ model នេះបងAlpha RAM 232 2មិនដឹង3មិនដឹង A8 មាន2018 115បាទមាន40 50បាទស្អាតដូចថ្មី50បងហើយនឹងស្ទើតែ40ដុល្លារទេបងបាទមកបញ្ញាប់ឡើងបងmodel នេះចិត្តអស់ហើយមាន12គ្រឿងទេបងអញ្ចឹងបើអត់ត្រូវខ្ញុំទៅមុខទៀតហើយលើកទី2ហើយបាទលើកទី2មកបាទលើកទី2ឲ្យបងមកបន្តពីលើកទី2ឲ្យទៅលើកទី3ឲ្យបងមកលើកទី2ហើយអញ្ចឹងលើកទី3ឲ្យបងបាទលើកទី3អា122គេយកបាត់ទៅហើយបងអើយបាទ122យក2បាន6ទេអត់មានអត់មានទៀតទេបាទ123គេយកបាទ123មិញមកអីទេអត់មានទេបាទអត់មានទេគេយកអស់ហើយអញ្ចឹងទៅហើយណា124អត់មានអ្នកយកទេ40 50 50នេះស្អាតដូចថ្មី40មីស្ទើបន្តិចបាទ alpha ដូចគ្នាបាទ125អាពោស័តបាទយកអានេះណាបងណាបាទនេះពោស័តកណ្ដាបងពោស័តអញ្ចឹងទៅ120បាទ125យក2បាទបងកសដាក់លេខគេទៅយកដល់គេដាក់លេខគេយកបានអស់បាទ126បាទលេខលឿនអត់ចាំយូរទេ126 J5 2016មាន3ដើមបងបាទលក់តែ58ដុល្លារទេហើយធានាស្អាតដូចថ្មី grade A បងណាបាទ model នេះ grade A តែម្ដងអត់និយាយលេងទេ grade A បាទ A J5 2016បាទស្អាតតែម្ដង58ដុល្លារបងណាត្រូវការបាទដាក់លេខ Google Pixel អត់មានទេ119មកអី119ណាទេមើលបានឆ្ងាយមែនបាទ119អត់ដឹងទេបងអើយបាទសូមអធិស្ឋានស្រ័យបានលើកបាទជាប់ live បានទៅហើយលើកទី2ឲ្យបងមកលើកទី2បាទ J5 អា2016បាទសេះដូចហើយបង solo អា116មានអ្នកយកមួយទៅហើយបាទយកទាំង3ឲ្យតែមួយទេបាទ116ណាបាទអរគុណបងអើយខ្ញុំជាប់ live បងសូមអធិស្ឋានខ្ញុំជាប់ live ទៅយកកន្លែងដដែលខ្ញុំផ្ញើទៅហើយបាទមក116បងមានតពីរគ្រឿងទៀតបាទ126 J5 2016បាទ model នេះល្អស្អាតសខ្មៅ1សអ1បង
សល់តែពណ៌ខ្មៅមួយនិងពណ៌សមួយទេបាទចិត្តអស់ហើយអញ្ចឹងយើងរំលងហើយ126អត់មានអ្នកយកទេបាទមានតែម្នាក់ទេលូឲ្យម្ដាមទេណាបាទ127បាទយកទាំង3ឲ្យម៉េចឥឡូវបើដាក់ដេញថ្លៃអញ្ចឹងលើឲ្យមួយទៀតណានីអូយកគាត់2បាទគាត់តែមួយទេ127បងម៉ា127នេះតម្លៃល្អបងម៉ាតែ68ដុល្លារទេបាទ127បាទមាន2គ្រឿងមាន4គ្រឿងម៉ា68ដុល្លារបងអាមានខ្មៅ2ហើយនឹងនឹងបាទខ្មៅ2និងគោល2 126 J5 2000បាទ J5 អា2016ហើយនឹង Space 30 Pro អត់មានទេ G7 Plus ដូរយក G7 Plus ថែមលុយប្រហែលអត់ដូរទេបាទអានេះគឺលក់អត់មានដូរទេបងណាបាទមកលឿនលើកទី2ឲ្យបង127 68ដុល្លារ J7 2016 RAM 32 ដូច16ឯងបាទប៉ុន្តែល្អបាទឈ្មោះដដែលហ្នឹងអត់ទេមិញអាមិញ J5អាមិញ J5 2016អានេះ J7 16អត់ឈ្មោះដដែលទេបងឈ្មោះផ្សេងគ្នាបាទឥឡូវទៅហើយបងអត់មានអ្នកយកទៅហើយ7 Plus 126G អត់មានទេអើយបងបាទតនៅសល់ Grand 2បាទ Grand 2នៅមាន2ដើមមានខ្មៅមានសបាទ 128G អត់មានទេបាទ43ដុល្លារបងអានេះ Grand 2 128សមួយខ្មៅមួយ G7 Plus រូប210ប្រអប់មកទឹកលូឲ្យ100 106អត់គ្រឿងមានគ្រឿង107ពណ៌កាឈូប្រអប់គេយកឲ្យ210បាទតទៅលឿនឡើងបាទ128 43ដុល្លារបាទលើកទី1 Switch Air Plus 210ដុល្លារបងបាទស្អាតតែម្ដងបងយក7ទៅបង195បាទ 32G លើក Switch Air Plus ទៀតលើកទី2 128G 7 Plus 360ដុល្លារបាទ127មានគេយក1បាទមកដំអរគុណច្រើន127ដាក់ខ្មៅឲ្យហើយបាទឥឡូវ128បាទសុំមើល LG ចាំបន្តិចបងបាទ127ហើយ128ហ៎បងនេះ127បាទទៅ128មាន2គ្រឿងលើកទី2បងអត់ត្រូវការដាក់លេខទៅមុខទៀតហើយបាទអញ្ចឹងអត់ត្រូវការទៅណាបងលើកទី2ហើយលើកទី3ហ៎បងណាបាទមានខ្មៅមានសល់ Grand 2 RAM 216G ល្អស្អាតទេអត់មានស្ទើរទេបងណាឯវ៉ានីគឺល្អទាំងអស់បាទលើកទី3អត់មានទៅហើយបាទអញ្ចឹងបន្តមកទៀត100ចុះមកនេះបាយបាទអញ្ចឹងបន្តមកទៀត129បាទ129នេះគឺប្រភេទ F8 Plus ក្រង់កោង F8 បាទ RAM 4 64G បាទ model នេះគឺមានអាវក្រោះការពារទឹកកាមេរ៉ា2 10 megapixel និង sensor 2 8 megapixel ប្រភេទសាកថ្ម Type-C មានស្កេនកញ្ចក់ដៃខាងក្រោយនិងមានអាវក្រោះការពារទឹកបាទការពារជំរាបទឹកសំទោសបាទ127បាទមានអ្នកយកមួយទៀតទៅហើយបាទអរគុណណាស់មីសឲ្យបាទអញ្ចឹងបន្តមកទៀតបងជួយទម្លាក់លេខបន្តិចបងណាបាទជួយទម្លាក់លេខបន្តិចនៅលេខរៀងទី129បាទ129បងតម្លៃល្អបាទលក់ឲ្យបងតែ165ដុល្លារទេណាបាទ165ដុល្លារបងមក129មាន2គ្រឿង
បាទបញ្ញាប់ឡើង129លើកទី2ហើយបង F9 មាន230ដុល្លារ129មកលើកទី2ហើយបញ្ញាប់បន្តិចបាទខ្ញុំដាក់លេខហើយតែមិនបានអឺអរគុណអត់បានលើកទេបងអើយជាប់មើលឡាយបាទលើកទី2ហើយបងបាទលើកទី2ហើយអញ្ចឹងទៅហើយលើកទី3បាទ F9 F8 ផ្លើ210 220បាទទៅហើយបងលើកទី3បាទជីវិតត្រូវតែតស៊ូបាទត្រូវតែព្យាយាមបន្ថែមទៀតលើកទី3ហើយបង F8 នេះបាទលក់ឲ្យតែបាទ165ដុល្លារទេបាទ129 F8 ផ្លើបាទ G7 Sing Chu 210ប្រអប់ថ្មី No 8ពណ៌ Go ថ្មីបាទ270ដុល្លារធានាជូនបងថា Grade A តែម្ដងពណ៌ Go នេះបាទ Note 8 64G RAM 6ហើយ model នេះលក់ឲ្យបងតែ60ដុល្លារទេបាទ129យកដាក់លេខបងណាបាទដាក់លេខបាទ129បងត្រូវការបាទដាក់លេខបន្តិចបងអើយខលេខផ្សេងបាទណាខ្ញុំច្រឡំខ្ញុំជាប់ line បាទទេបងអើយសូមអធិស្ឋានបាទ129បងអានៅសមម្ដងទៀតបងគាត់យកឲ្យអញ្ចឹងចូល130ហីបងណា129បាទ123ដាក់លេខមុនគេមិនអត់បានមកពីខ្ញុំបញ្ជាក់ជូនបន្តិចណាបងណាអឺបងអើយខ្ញុំជាប់ live បាទតែមក011ណា011 48 39 39ជាប់ live បង011អឺនេះអូឲ្យខលតែលេខគេនេះមួយអឺ088បាទ08877អឺ0884ក្រេ7 09បាទតើឲ្យបងមូលហេតុដែលបងខមមិនខ្ញុំមើលមិនឡាយបងឃើញមកពីបងមិនចូលแชร์เพจខ្ញុំបាទបងចូលក្នុងเพจខ្ញុំឲ្យចុច follow ចុច see first ឲ្យ follow អញ្ចឹងនៅពេលដែលរកបងខមមិនគឺខ្ញុំមើលឃើញតែនៅពេលដែលបងអត់ខ្ញុំមើលបងអត់ឃើញមូលហេតុអីបាទដូចជាឧទាហរណ៍ដូចជាបងភីនេះបាទគាត់អត់បានខមមិនអត់មាន friend អញ្ចឹងខ្ញុំមើលក៏អត់ឃើញទេអញ្ចឹងអធិស្ឋាននៅពេលដែលបងឯងចូលមើលដាក់លេខបងឯងចូលក្នុងpage ខ្ញុំហើយ like page ខ្ញុំហើយបងឯងដាក់ see first ហើយនឹង follow បងឯងអត់ follow គឺមើលអត់ឃើញទេអញ្ចឹងអធិស្ឋានជួយ like page មួយទៅជួយដាក់ see first ហើយនឹង follow មួយទៅរាល់ការខមមិននិងការឆ្លើយឆ្លងគឺមើលឃើញទាំងអស់បាទនេះកុំឲ្យឆ្ងល់ច្រើនបាទដូចជាបងមួយទៀតក៏គាត់ប្រាប់ដែរនេះក៏ដាក់ថាអញ្ចឹងបាទខ្ញុំដាក់លេខហើយតែមិនបានបាទមូលហេតុអីមកពីបងអាចដាក់ follow ហើយនឹង see first ដាក់តែ follow see first ទៅមើលឃើញហើយបាទអញ្ចឹងទៅទៀតបង129យកដាក់លេខបងមក129នេះបានលើបងឯងហើយបាទនៅសមម្ដងមកអញ្ចឹងទៅហើយ130គេទៅយកព្រមដាក់លេខទៅបងអើយមកអញ្ចឹងបាទតោះទៅទៀត130បង130នេះ Galaxy Mega បាទ Mega អេក្រង់ធំស្អាតលឿនបាទស្បែកគង់មាន G4 អត់តែមានបងចាំបន្តិចបងអានេះ35ដុល្លារបងស្បែកគង់នេះក៏អ្នកលក់ដែរតាមមើលបាទមកបងអានេះ35ដុល្លារ Galaxy Mega 35ដុល្លារបាទ Note 8បើបងយកលក់ឲ្យបងតែ255 270ទេអធិស្ឋានសម្រាប់ការបងប្អូនត្រូវការជាវទូរស័ព្ទឬក៏ត្រូវការដេញថ្លៃបងកុំភ្លេចបាទដាក់លេខវេលុយនៅខាងក្រោយបាទមាន3ខ្សែបាទនៅខាងក្រោយនេះ
បាទមើលរាល់ថ្ងៃអរគុណបងលេខទូរស័ព្ទ0984561និង076កា៉េ9និង83ដងហើយនិង0864512012បាទកុំឲ្យចិនខូចតេទៅដាក់លុយទៅពីទៅពីបាទបើតេប្រាប់តេទៅលេខកូនបាទប៉ុន្តែសូមដាក់លេខទូរស័ព្ទឲ្យនេះមកបាទសូមជាសាយខ្ញុំលើកមួយថ្ន129គេយកបាទហ្ឡូអាហេងចេញយកបានហេងខារីចេញអាហេងយកបាន129យកខ្មៅអញយកខ្មៅអត់អីទេជួយរកឲ្យបាទ129នេះអូ130បាទភីនេះគេយកឲ្យបាន130បាទណែ129ឡាញ់ឲ្យឃើញអត់នោះលេខអឺសារ៉ាហើយនឹង130បាទបានមួយនៅសល់មួយបងបានមួយសល់មួយបងអើយស្អីណាទៀតហើយបាទខ្ញុំដាក់លេខទៅអត់ដែរតាកតមកខ្ញុំសោះណែឃើញអត់នេះបងបងព្រៀបអីណាភ័ស្សដល់ចង់ចប់ទៅដឹងខ្លួនខុសនេះឈ្មោះគាត់នេះគាត់ថាទេខ្ញុំដាក់លេខចង់ងាប់ឲ្យបងប៉ុន្តែអត់ដែរឃើញថ្ងៃតាកតមកសោះឃើញមកវាអីមកវាគេកត់ហ្នឹងបាទមួយមិញហ្នឹងនោះបងនោះបងបងថាខាងក្រោយ129ឃើញអត់នេះអូអាឡាញ់129ណាឃើញអត់មែនបងថាហ្នឹងគាត់យកពណ៌ហ្នឹងហើយបងនេះគាត់យកពណ៌ខ្មៅ130គេយកបាត់ទៀតហើយអស់ហើយហើយយល់អត់នេះនៅខាងលើនេះគេសេពណ៌ខ្មៅបាទនេះបងសារ៉ាបាទឥឡូវ130ទៅហើយបងបាទ35តោះ131ឃើញឃើញគេខមមិនអញឈឺចាប់ចុយមកគ្មានអាមើលខមមិនបានដឹង G5 ដូរក្រង25ដុល្លារណេះ135អស់ហើយបង135អស់ហើយបងណូ8240បាទយកមិនដើម245អត់អីទេតម្លាក់លេខមកកាត់លេខកាត់មួយមកមើលបងកាត់លេខណូ8ដាក់ឲ្យមួយទៅចាំមើលតាមនឹងទៀតបាទណូ8245បាទហើយនឹង130យកខ្មៅអស់ហើយបងមានអសទេមានតែ2គ្រឿងទេគេយកបានហើយបងហៀថាបាទសុំទោស0773223246ហើយតែសួរអ៊ំអ៊ំទៅណាហើយអត់ដឹងថាអ៊ំខឹងទេណាមិនមែនគាត់ចូលកន្លែងនេះគាត់ចង់ចូលកន្លែងនេះបាទមិនមិនមិនអត់គេមិនអឺដល់លក់មិនដែរអូបងខមមិនក្នុងការសេះបងជួយសេះឲ្យបានម្ដងពីរដងទៅបាទអញ្ចឹង132បាទ131សំទោសបាទមាន2គ្រឿងបងបាទ131អត់មាន2គ្រឿង129បងហុងដាក់មួយទៀតហើយបាទអរគុណបងហុងសំខាន់យកពណ៌ខ្មៅមួយទៀតមកឲ្យគេមួយទៀតត្រូវហើយ F8 ហ្នឹងឈ្មោះហុងបាទពីដើមហៅមើលពោះខ្មែរនេះបើកទូដៃយកខ្មែរហើយឲ្យគេមួយបាទកន្លែងបងលក់នៅ City Mall បងខ្ជូ QA ដូ25ដុល្លារបាទ G6 មានគេយកបានហើយបង75ដុល្លារឥឡូវ100ហ៎បាទនេះ131បងតម្លៃវា72ដុល្លារពេល10 Live បងមាន2គ្រឿងទេបាទលើកទី1ហើយបងមកបងណាត្រូវការបាទដាក់លេខបន្ថែមបាទបន្តពីលើកទី1មកចូលលើកទី2ហើយបងបាទចូលលើកទី2ទៅហើយបងបញ្ញាប់ឡើងបន្តិចបាទបញ្ញាប់គេយកអស់ពេល10 line មានតែ2ទេសរ1ខ្មៅ1បាទបន្តពីលើកទី2ហើយទៅលើកទី3ឥឡូវហើយបង
បាទលើកទី3ឥឡូវហើយបងណាបាទលើកទី3ឥឡូវហើយបាទឥឡូវសម្រាប់ថាលើកទី3ហើយបងណាបាទលើកទី3អត់មានអ្នកយកទេពេ10 live បាទ RAM 332លូឲ្យបងយកថ្ងៃនឹងបានអត់បានបងអាដាមបាទតាកតងឲ្យបងអត់អីទេមកយកថ្ងៃនឹងមកបានលើកទី3អត់មានអ្នកយកទេ131នេះ72ដុល្លារមាន2ពណ៌អឺបងអាចចាំខ្ញុំអត់ខ្ញុំយក3គ្រឿងនោះបង F9 ណោះគាត់យកចាំមើល F9 F8 S6 ហើយនឹង F8 បងជួយដាក់លេខមួយបង131អត់មានគេយកមួយទៅហើយបាទនៅ131មួយទៀតបងអាចជួយតម្លាក់លេខបន្តិចបងបាទ131បង72ដុល្លារបាទនៅសល់ម្នាក់ទៀតបងបាទ Huawei បងអានេះពេ10 line RAM 332បងណា scan កាយដៃលឿនណាកាមេរ៉ា Microsoft ហើយបាទ72អើបងអើបាទបងធ្វើខ្លួនខុសបាទជួយសុំលេខបងមួយក្នុងតំណែងតំណងលេខបងបន្តបាទឥឡូវទៅ132ទៅហើយដោយសារកំឲ្យយូកាបាទជីសេចដោលុយបានអត់ដោលុយបានបងផ្កាយ656 100ទងជ្រូកបងដោអាប្រភេទធម្មតាទេបងកំដោយកអាហោះមេឃហោះដីបាទចំពោះខ្សែខាតបងដោផ្កាយ169 100ទងជ្រូកបាទអរគុណចាស់បងពួកមានតាមតាកតងទៅក្រុមហ៊ុនបងបាទតាកតងទៅក្រុមហ៊ុនបាទនឹងអឺ OnePlus 5T អត់មានទេបងអានេះ J7 បង2017លក់ Maya ថោកឲ្យ78ដុល្លារបងអានេះអេក្រង់ធំស្អាតលឿន132មានតែ3ទេបងម៉ាពណ៌គោល1ហើយនឹងពណ៌ខ្មៅ2បាទខ្ញុំប្រម៉ូសិនថ្ងៃនេះកប់សេរីឲ្យសម្រាប់បងប្អូនដែលចូលអាស៊ាននឹង live បាទវីដេអូនេះបាទ Y91 អត់មានទេ Donate FE យកមកមើលសិនបងត្រូវការដោះដូរចង់បានមើលណាបងណាត្រូវការមើលទូរស័ព្ទបងបន្តិចបងដើម្បីកុំឲ្យខុសបាទអាយលឿនឡើងបន្តិចបងមកអញ្ញាតិចខ្ញុំហូបទឹកបន្តិចបាទលើកទី2បាទ J7 iPhone 6 Apple អត់មានទេយក7ទៅ132មានគេយកមួយហើយបាទនៅសល់មួយអឺនៅសល់2ទៀតបាទ132គេយកមួយហើយនៅមួយទៀតបាទបងព្រាមនោះក៏ដាក់លេខហើយនេះចាំខ្ញុំតំណាក់តំណងទៅបងអត់អីខ្ញុំតាក់តងបងតតែម្ដង3 6 5 3ភ្ញៀវដសេមកចង់ឆ្អែតខមកណៃឃើញតាក់តងនឹងគេបោះលេខអាចគោអីទេបាទ132អរគុណចាស់យកខ្មៅបងខ្ញុំដឹងហើយបងបាទកូនតោះគាត់កំកាត់ហើយបងអើយការងារច្រើនខ្ញុំចេះតែនិយាយទៅបាទអរគុណបងផាតបាទជួយយកមួយទៀតបងអរគុណបានអសមកគ្រឿងទៀតបង78នេះបាទ132នេះលក់ខាតហើយបងបាទលក់ខាតហើយបាទតិចតិចតែប្រើបានបងណាអត់មានបញ្ហាអីទេបាទ132បាទ2គ្រឿងមកបានទៅបាទនេះបងលើកបងទី1ណាហេនេះអូបងនោះអឺបាទបងឯគាត់នោះលបងមែនអឺពាក់អសតុងជ័យតុងជ័យកម្ពុជាហ្នឹងអាហ្នឹងលេខគាត់ពណ៌ខ្មៅហើយអានេះបងនៅខាងក្រោមបាទ132បងជួយយកមួយទៀតដាក់លេខបងដូរយក132វិញអឺ130យក130មកអីចេះ130អស់បាត់ហើយបងអើយមើលទៅបងមានជីសម្បែងទៅអស់បាត់មានគេដូរគេលក់គេមិនទិញពីឲ្យ10
បាទជួយតេមកបន្តិចបាទបងសូឡូបាទចាំបន្តិចបង130យកដឹងមកអីទេបងអើយបាទអត់ដឹងទេបងសុំទោស130គេយកអស់បាទអីបងអធិស្ឋានបាទបាទនេះណែណែបងឲ្យថាគាត់យកខ្មៅឡាញ់បងឯងគាត់ថាគាត់យកខ្មៅហ៎សឹកថាហ៎ហើយបងមួយទៀតគាត់យកនេះទាំងអស់3ដើមយ៉ាត់បាត់របស់គេបាទអញ្ចឹងទៅឲ្យបង QA អត់មានទេបងហើយនឹងពេល9 লাই អស់បាត់ទៅហើយបងអធិស្ឋានបាទច័ន្ទធីបាទតបន្តមកទៀត132អត់មានអ្នកយកខ្ញុំទៅ133ជូនបងភ្លាមភ្លាមតែម្ដងបងណែគាត់ចង់បានពណ៌តក្រូចឥឡូវមានហើយ133 G4 បាទមាន2គ្រឿង50ដុល្លារអើ G4 ស្អាតដូចថ្មីអេក្រង់ល្អស្អាតកាមេរ៉ាច្បាស់អ៊ីនធឺណិតលឿនស្អាតកាន់ទៅថ្លៃថ្នូរតម្លៃល្អឆាតអត់តបបងអើយអើយរវល់ឡាបងអត់មានអ្នកមើលកុំថាមើលតើវាបើកភ្នែកក៏មិនបានមានអ្នកមើលដែរជាស្រ័យ132បាទ132គេយកមួយទៀតហើយបងលើបធីលើបនោះក៏យកមួយទៀតដែរណានេះអូ132ណាចាំមួយជួយកាត់លេខនេះមួយទៀតចុះបាទលើកទី2បាទលើកទី2ឲ្យបង96 84ដង249ចុះលេខនេះឆ្លប់ស្គាល់បាទលើកទី2ឲ្យបងឆាតអត់តបអញ្ចឹងអីឥឡូវណោះវល់រវល់បងឯងមើលបាទ133អស់ទៅហើយបាទបានទៅលើបងណាក់មួយហើយនឹងបានមកលើបងឌីមួយបាទអស់ទៅហើយអើស្បែកគង់ក្រោយគេអស់លីងអស់ហើយបងស្បែកគង់អធិស្ឋានបាទបាទ40ដុល្លារស្អាតតែម្ដងកាត់លេខស្បែកគង់មួយសិនចៃដនមានខ5បាទបងនេះក៏ទិញរហូតបាទអរគុណច្រើនអឺតានីអូទៅទៀត133តទៅពី133ហើយខ្ញុំដាក់134ជូនបងបាទបើបងណាត្រូវការបាទតម្លាក់លេខតម្លាក់ទីតាំងបាទនេះ134ហ្នឹងគាត់សរសេរទៅអ្នកដឹកអីវ៉ាន់ខឹងឥឡូវលែងមកកន្លែងមកណាបាទ134តម្លៃតែ36ដុល្លារទេបាទ134 36ដុល្លារបង G សិចអស់បាត់ទៅហើយបងអានេះ RGK 10បងតម្លៃតែ36ដុល្លារទេបាទ134បងណាត្រូវការបាទជួយទម្លាក់លេខបន្តិចបាទជួយទម្លាក់លេខបន្តិចបងដើម្បីបាទឲ្យក្រុមការងារគាត់រៀបចំជូនណែយកឯនេះវិញយកទៅផឡាយយកទៅតាមនេះបងវិញបាទ134បាទ134លើកទី1ឡាញ់ឡាញ់ហើយយកអឺតែនិយាយនិយាយបាទពេល30 40ពេល9 45ខ្ញុំទេទៅឲ្យទុកទាំង2ថ្ងៃអឺចាន់ឌីអត់អីបងខ្ញុំតាក់តងទៀតបាទលើកទី2បាទ134 36ដុល្លារលើកទី2បងញ៉ាំឡើងបាទបាទខ្ញុំដាក់2ថ្ងៃឲ្យតាក់តងមកអញ្ចឹង power san សុំលេខ1ដូរយក132វិញ132មកអីចា132គេយកបានហើយម៉ាលីម៉ាលីនឹងមានដែរទិញមកពីណាដែរទិញអត់
បាទលើកទី2ឯងបងបាទលើកទី2អើយបង134បាទអត់ត្រូវ134ខ្ញុំទៅ135ឯងប្រភេទ iPhone ឯងបងបាទ135 136ឯងបង iPhone ទាំង2 iPhone 7និង7 Plus បាទមានតម្លៃ50ទេបងមានបងចាំមកផ្លែបាទលើកទី3 A6 Plus បងអាមាន119 125 ដុល្លារបាទប្រញាប់ឡើងតែស្អាតដូចថ្មីបាទបងសាន Power ចាំខ្ញុំតាក់ទងតោះបាទពេលខ្លះអ្នកមើលក្នុងឆាតទេថាខ្ញុំហ្នឹងអាក្រក់មួយបុគ្គលមែនទេចង់ឲ្យគាត់ល្អទេបងបាទបងអាសាន Power ចង់បានអីបងបញ្ជាក់បន្តិចបងដើម្បីខ្ញុំតាក់ទងទៅបង956បាទបងសាន Power ជួយបន្តិចបងចង់បានមកអីឲ្យតម្លៃប៉ុន្មានដាក់ឲ្យបាទខ្ញុំជួយរៀបចំបាទ134នេះ RAM 2 16 132G បង 16G បាទឥឡូវទៅ135អីបងអត់មានអ្នកយកទេ135នេះគឺប្រភេទ iPhone 7បាទហើយមានអេក្រង់ល្អស្អាតដូចថ្មីហើយច្បាស់បាទលក់ឲ្យបងតម្លៃពិសេសបងលក់តែ185ដុល្លារទេ135 32G Grade A ស្អាតដូចថ្មីបងតានាជូនបងរយៈពេល1ខែបងសម្រាប់ប្រភេទ model នេះបាទ135បាទនឹងប្រភេទ model មួយទៀតបាទនឹងរៀបចំជូនហើយមើល135បងបាទ135ឯងបង100អត់មានបានដឹកមកនេះហ្មងមើល135មានអ្នកយក2អ្នកបងសួរនឹងមួយអូលីនមកអូលីននេះដូចជាធ្លាប់ទិញណាស់បាទមិនដឹងទិញនៅណាទេភ្លេចបាត់ហើយ136បាទឥឡូវណាគេត្រូវការអ៊ំដឹករៀបចំហើយខ្ញុំទៅដើរសួរគេណាគាត់ថាមានសួរនឹង84គាត់មានណាចាំបានទូរស័ព្ទអត់តាមនេះនឹងបងបាទទៅហើយ135បាននឹង2អ្នកនេះអូកុំអារម្មណ៍ហោះហាលើមេឃបញ្ញាប់ធ្វើការបាទបាននឹង2ហើយអរគុណបានជឿបាទ136 136នេះ289ដុល្លារបាទបងមានសិចអេអត់បាទ135ដុល្លារសិចអេបាទនេះគឺប្រភេទ iPhone បាទ7 Plus បង32G ស្អាតដូចថ្មីនឹងមានកាមេរ៉ាល្អច្បាស់នឹងមានការធានាជូនបងត្រឹមត្រូវបាទជាពិសេសគឺរយៈពេល1ខែជូនបាទ model នេះគឺលក់ឲ្យតែបាទ136នេះលក់ឲ្យតែពណ៌កាឈូកទាំងពីរបាទលក់តែ289ដុល្លារទេប៉ុន្តែបងប្អូនមើលទៅធានាជូនថាល្អស្អាតទាំងអេក្រង់ទាំងសំបកអត់មានដោះដូរទេនឹងមានការធានាជូនបងត្រឹមត្រូវជាពិសេសបាទគឺតម្លៃធានាជូនថាល្អហើយនឹងមានកាដូថែមជូនសម្រាប់បងប្អូនតែជួយ share និង like បាទ136បាទលក់ឲ្យតែ289ដុល្លារទេបាទ7 Plus 32G នៅស្អាតទាំងអេក្រង់ទាំងថាច់ទាំងសំបកអត់មានដោះដូរអីបន្តិចទេតានាថា Grade A AA លើ A ទៅទៀតបាទតម្លៃ289ដុល្លារទេមាន2គ្រឿងបងប្អូនណាចង់បានទម្លាក់លេខបាទក៏សូមអរគុណបងសួរដែលជួយជាវបាទនឹងបងសំណាងអូលីនបាទ7 Plus តម្លៃតែ iPhone 7បាទតម្លៃតែ185នេះយកទាំង2បាទអរគុណឥឡូវទៅហើយបងអាទៅហើយ7 Plus នេះអត់មានអ្នកយកទេអញ្ចឹងខ្ញុំដាក់តម្លៃបន្ថែមទៀតជូន
បាទមានសេវាអត់បងមានសេវាប៉ុន្មានអត់យកសេវាដឹក2ដុល្លារបងសេវាបងរំលោះជាមួយអ៊ីអនបាទទៅហើយបង136បងណាបាទ136អត់មានអ្នកយកទៅហើយបាទអញ្ចឹង137បាទប្រភេទ137នេះគឺប្រភេទខ្ជូសិចបាទខ្ជូសិចនេះខ្ញុំលូឲ្យតែ48ដុល្លារទេ137បាទ RAM 3G32G scan មុខអ៊ំជួយកាត់ឲ្យខ្ញុំផងបាទតានេះជូនបងល្អស្អាតដូចថ្មីនឹងមានបាទប្រភេទ eye scanner បាទ scan មុខមិន scan នេះទេ scan មុខ RGB3 ក៏មានដែរបាទG7 មានបង170ដុល្លារបងមានគ្រឿងអស់គ្រឿង160ស្អាតដូចថ្មីបងស្អាតស្អាតបងធានាជូនស្អាតស្អាតបាទ V3 125 135មានគ្រឿងបងមានទូរស័ព្ទដែលមានកាមេរ៉ាលាក់អត់បងអូកាមេរ៉ាលាក់មានតែ S10 បាទ S10 នេះបងកាមេរ៉ាលាក់ខាងក្នុងអត់មានចាញ់ទេបងថតទៅគឺអូខេហ្មងបាទអានឹងទូរស័ព្ទចិនទេបងមានបងរំលោះជាមួយ Eon Nova 3E មានបងបាទប្រអប់បាទបងដាក់ថា Nova 3E ប្រអប់បាទ145ដុល្លារបងបាទ Nova 3E ប្រអប់បាទ145បាទប្រញាប់ឡើងបាទនឹងប្រភេទ model នេះក៏មានបាទល្អដែរបាទអញ្ចឹង100បាទ37នេះតែ48ដុល្លារទេ RAM 32 brand RGQ6តានេះជូនណាល្អបាទអញ្ចឹងតើឲ្យបងណាលើកទី2ហើយបាទបងណាត្រូវការបាទលើកទី2ហើយអត់ត្រូវការខ្ញុំដាក់128ហើយ138នេះគឺប្រភេទបាទ Note 8តានេះជូនថាល្អតែម្ដងបាទ Note 8នេះគឺនៅស្អាតល្អទេបងណាបាទលើកទី2ហើយទៅលើកទី3ហើយបងបាទចុះមួយម៉ានចុះមកទឹកបាទមកទឹកទេបងមកកាមេរ៉ាពេលយើងថតបាទ137គេយក1បងបាទអរគុណច្រើនបាទតោះមួយទៀតបងមកអរគុណបងរដ្ឋាបាទតែនេះអូបាទបាទសូមមើល Nova 3E បន្តិចបាទ Nova 3E នេះគឺប្រភេទវាក៏ភ្ជាប់ជាមួយបង RAM 4G 32G ប្រភេទវាដូច X ចឹងបងមានកាមេរ៉ាដល់តែ Dual Lens បងមានតពីរប្រភេទកាមេរ៉ា Liga ហើយនឹង scan កញ្ចៅដៃខាងក្រោយប្រភេទអេក្រង់ឆកនឹងថ្មល្អច្បាស់កាន់ខ្លាំងនឹងប្រភេទសាកថ្ម Thai-C និងរៀងវាដូច X តែម្ដងបាទតម្លៃតែ145ទេចំពោះបងប្អូនដែលយកថ្មីប្រអប់បាទគ្រឿងស៊ីនតែម្ដងបាទ Note FE យកអត់យកគ្រឿងតម្លៃប៉ុន្មានបាទ165ដុល្លារបងមានគ្រឿង175ឥឡូវខ្ញុំទៅទៀតហើយ iPhone 6S 128អត់មានទេបងមាន16ទេបាទ SH Plus បង220ដុល្លារហើយនឹងយកមាន7អត់បងយកកាឈូកគីមហុងជួយតម្លាក់លេខខ្ញុំជួយដាក់ឲ្យបងបាទអញ្ចឹងបន្តមកទៀតគឺប្រភេទបាទមួយគ្រឿងទៀតគឺគេហៅថាបាទ Note 8 Note 8នេះគឺ138បងបាទមាន3ពណ៌បាទលក់តែ245ដុល្លារទេបាទ Note 8បាទ RAM 664 scan កញ្ចៅដៃអេក្រង់បាទ 6.3 inch ប្រភេទ Super AMOLED និង resolution 1440x2860 ប្រភេទ Eternal បាទ series chipset Eternal និងបាទ resolution កប់ series និងប្រភេទនេះបាទមានទម្ងន់189 gram ថ្ម3000ជាង milliampere និងប្រភេទសាកថ្ម Thai-C fast chargeហើយនឹងមាន eye scanner អេក្រង់ច្បាស់ល្អបងតម្លៃ Note FE Note 8នេះតែ100
លេខរៀង 138-245 64G បង 64G បាទសូមទោសផ្លេចប្រាប់ G សូមមើលវីសាបន្តិចវីសាមានខ្មៅបងមានខ្មៅចាំបន្តិចបាទវីសាបងបាទវីសាលក់ឲ្យបងតែ130ដុល្លារទេបងបាទសិច S7 មានស៊ីម2អត់មានបង105ដុល្លារបាទ S7 បាទនេះលក់ឲ្យបងបាទវីសាលក់ឲ្យតែ130ទេមកទៀតដល់ពេលហ្នឹងមកហោទៀតមកហោកោអីទៀតបាទ S9 ផ្លោមាន128ឯមាន64បងបាទសំណាងមិញតម្លាក់លេខយកអីទៀតបងសំណាងសំអធិស្ស្រ័យ note 8មែនបងបាទ note 8ដាក់ note 8បាទបងសំណាងមិញគាត់យកអីអត់បានមើលបាទបងសំណាងជួយបញ្ជាក់បាទ model ងវ៉ាន់វ៉ាន់ឲ្យបងចង់បានបាទអញ្ចឹងទៅ139ឯបងចង់បងលោអូបងអត់អត់លួយបង106អត់លួយជុំមិនលួយគាត់ទេចាំតិចបងរវល់មិនទៅណាទៅណាចុះបងឥឡូវបងទៅនឹងសិនណាចាំតនេគេខោទៅបងឡើយរួចដៃទីសិនខ្ញុំអត់មានពេលបងរវល់បាន139បងតម្លៃ139បងលក់ឲ្យបងតែ230ដុល្លារទេបាន139នេះបាន139គឺប្រភេទបាន A8 star បងបាន A8 star បាន139 F9 + 210ដុល្លារបងរំលោះជាមួយ Eon បាទអញ្ចឹងកាត់លេខបងនេះមួយសិនហ្នឹងអត់យកស្អីទេបាទសូនបងជួយដាក់តិចបងម្ងាងបាទសំណាបងសំណាងបងជួយដាក់លេខតិចបង3 4 6 7 8អរគុណចានបងបងខ្ញុំចង់បាននូវ Vasi វិញបងអត់អីទេបាទអញ្ចឹងទៅហើយបងណាបាទលើកទី3បាទអញ្ចឹងបន្តពី230ដុល្លារ A8 star អត់មានអ្នកយកទៅហើយ139ណែអានេះ Mega គេយកមួយទៀតមិញមានកាតលេខគេអត់ Mega នៅក្រោមនេះ011នេះអូ011455 011455696ហ្នឹងលេខហ្នឹងកាត់កាត់សិនឲ្យតាមបងប្រាប់011នេះអមេហ្គាហ្នឹង455696បាទតោះបន្តមកទៀតបងទៅហើយអរគុណបងអាគីមហេងចង់យកអីទេគីមហេង340បងអូគីមហេងយកផ្កាឈូកបាទសម្រាប់ផ្លែផ្កាឈូកចាំមកផ្លែបងណែគីមហេងសម្រាប់ផ្លែផ្កាឈូកមិនកាត់ឲ្យហ្មងណាអើសម្រាប់នេះតាម140បងមកតាម140លាក់វាយូឲ្យបងព្រោះឲ្យយកបានយកឲ្យមើលអត់បានលើកទូរស័ព្ទទេបង137បាទយកមួយដែរបាទអរគុណហើយខ្ញុំបានហើយបងបាយបានហើយបង137ស្អាតបងស្អាតបងស្អាតបងមានឆ្នាំងសាក់ស៊ីនអត់អត់មានទេមានទូរស័ព្ទទេបាទ140បងអត់បានលើកទេបងអើយអធិស្ឋានបងខោទៅលេខផ្សេង061
បាទ140នេះគឺ A8 2018បាទ115ដុល្លារទេមាន3ពណ៌ធានាថានៅស្អាតតែម្ដង A8 2018ឬក៏ A518 បាទ New A5 2018បាទបងណាត្រូវការបាទដាក់លេខដាក់ទីតាំងបងតម្លៃល្អតែម្ដងបាទ A8 18នេះល្អប្រើនេះបងអានេះគឺ RAM 432G សាកថ្ម Type-C ហើយក្រោះការពារទឹកនិងបាទអេមតែម្ដង scan កាយដៃ RAM 3 memory 3-10 megapixel កាមេរ៉ាខាងក្រោយនិងអង្គមុខ8 megapixel ច្បាស់ល្អបាទបងរំលោះជាមួយ on ត្រូវការតាក់ញៀនបានភៅគ្រូសាននិងលិខិតប្រាក់ប្រាក់ខែ3ខែចុងក្រោយបាទនឹងបាទលេខ PUBG បានបងអាស្អីគេអាជីសិចនេះបងតោះបងអានេះមកលឿនឡើង140បងខ្ញុំមានតែ2-3គ្រឿងទេបងណាបាទមានគ្រប់ពណ៌តែម្ដងបងបាទ A8 18បងបាទមកលឿនឡើងបងលឿនឡើងមកមានតែ3ទេបាទបងខ្ញុំចង់លេងរੂបាទបាទតេតេអត់បងតម្លៃប៉ុន្មានយក100ហ្នឹងបងអាតម្លៃតែខ្ញុំប្រាប់បងមិញក៏បានដែរបងអា85ដុល្លារមានគ្រឿងមួយសេត F9 ផ្លាស់បងយកអានេះក៏បានដែរលេងហ្គេមស្រួលបងណាបាទ115ទេបងអាចរើសយក140នេះបានបាទនឹងបងខ្ញុំនៅខេតបានអត់បានបងបានអត់អីទេអត់ទៅត្រូវការបាន F9 ផ្លាស់270ដុល្លារនឹងស្អាត209បាទមានតម្លៃ270បាទអាចទៅដាក់ដំណងបានបាទនៅក្នុងផ្សារជាន់ក្រោមបងខាងខ້ອຍកាហ្វេ Amazon F8 ផ្លាស់ស៊ីម1ក៏បានស៊ីម2ក៏បាន210 220 S7A អត់មានទេបងបាទឥឡូវ Note 10 ផ្លាស់850Note 10 ផ្លាស់ 5G បោះដុំ850លុយយើង86បោះគាត់ទេបាទតោះទៅទៀតបាទអញ្ចឹងទៅលេខទី141បាទ141នេះខ្ញុំមកប្រាប់បន្តិចបងអានេះគឺ A5 2016បាទ A5 2015បានធានាជូនបងថាល្អស្អាតដូចថ្មីបាទលក់តែ50ដុល្លារទេបង A5 15បាទសុំទោសបាទ141តែ50ដុល្លារទេបងប្រញាប់ឡើងបងលួជាមួយ Eon បងបោះកូរ៉េបងជីសិចនេះបាទ141 50ដុល្លារទេបងបាទទៅ141ហើយបងណាត្រូវការបាទទៅ142ហើយបាទ142នេះតែ55ដុល្លារដូចគ្នាបងបាទអា150នេះ55អា J3 2017បាទ F8 បាទ141គេយកមួយទៅហើយបាទអេកុសលនេះតិញតិញមែននេះអត់មានទេបាទ141បងបាទ141បាទបងអសនេះយកច្រើនបាទសរសើរខ្លាំងមែនតើណែម្ដងបាទទៅហើយបងបាទ55ដុល្លារបង142បងមក55ដុល្លារនេះអូណែហើយបើស្អីវេចសក់តិចទៅបានវេចសក់ឡើងលើតិចទៅគេមើលឃើញហើយបាំងសក់ភ្នែកហើយមើលឃើញនេះ141 55បង142 55បងខ្ញុំមានទូរស័ព្ទតម្លៃ100លេងហ្គេមស្រួលយកអានេះ115នេះលេងហ្គេមបាន140លេងហ្គេមបានល្អប្រើបាទ143បងណូទីនេះអូលក់តែ50ដុល្លារទេបងបាទ143ល្អស្អាតធានាជូនបងអែមតែម្ដងបងអានេះបាទណូទីនេះអូ50ដុល្លារ S10 ផ្លាស់អាមេរិកខ្ញុំមានតែកូរ៉េទេ
A10 Plus លក់ឲ្យ510ដុល្លារបងបាទមានពណ៌ខ្មៅពណ៌សធានាជូនស្អាតដូចថ្មីអត់មានដោះដូរទេបងយកឆានសាកកាំមួយសេតស៊ីន original និងមានស្រោម skin UV បងបូក10ដុល្លារ520ដុល្លារបាទ140មានអ្នកយកមួយទៅហើយបាទ140នេះល្អបងអើយបងឯងមិនដឹងថាហ្នឹងមហាសែនល្អបាទ140ដាក់ឲ្យគាត់មួយណាបងណាបាទ140 115នេះអូន140ឃើញអត់115គេយក141បាទបន្ទាប់មក F9 Plus សូមមើលបន្តិចបងអើយអត់បាននេះបងអធិស្ឋានអត់បានយកមកទេ143បងមកលឿនឡើង143តា45ទេ F9 Plus បាទឥឡូវទៅហើយ143អត់យកទេ50ដុល្លារបោះចោលលេខ144បាន140ហ្នឹងគឺ A818ឬក៏ A5 2018ឬក៏ New A5 ឆ្នាំថ្មីបាន140 144នេះគឺ F5 បងមកតម្លៃតែ F5 នេះតម្លៃតែ40ដុល្លារទេបង F5 40ដុល្លារបងបាទត្រូវការដាក់លេខបង40ដុល្លារបាទបន្តមកទៀត144អឺ145តែបងសួរ115មកអីគេបង115អាយយបេងបាត់ហើយបងអត់ដឹងមកអីទេអូ115ហ្នឹងគឺ A818 បងបានតម្លៃ115ដុល្លាររ៉េម432G បង SX មានចិត្តដល់ហើយបងអីបងសួរល្អបងបាទនេះគឺប្រភេទ V10 បងតម្លៃតែ53ដុល្លារទេ122មាន3គ្រឿងបងណាត្រូវការដាក់លេខបង153មានតែ3គ្រឿងទេបងប្រញាប់ឡើងបាទ iPad 10.5 អត់ទាន់មានទេបងបាទអញ្ចឹងបន្តមកទៀតខ្ញុំដាក់លេខ154គឺ S6 ហើយនិង S7 ហើយបាទ154 146បាទនេះ145បងបាទ145បាទ145តែ53ដុល្លារទេ146បាទ146នេះ85ដុល្លារបាទ85ដុល្លារបង SX បងណាត្រូវការបាទស្អាតដូចថ្មី SX 146និង147ទៅហើយបងបាទ147 95ដុល្លារបងអូមេតែមកបាទតម្លៃតែ95ដុល្លារទេបងបាទ147ហៅលោបងបាទបាទបាទអញ្ចឹងបាទចាំតិចបងខ្ញុំចុចបាទអរគុណអាហេងជួបបងតិច147 146 147បង85ដុល្លារនិង95ដុល្លារបាទ85ដុល្លារនិង95ដុល្លារអានេះ145បង53ដុល្លារទេបាទប្រញាប់ឡើងអូប៉ូខាងបងមានទេបងអធិស្ឋានបាទខ្ញុំនៅកោះកុងមកអាចជួយមើលផ្ទាល់បានបាទអញ្ចឹង145មានអ្នកយកអត់បងអា145អត់មានអ្នកយកយក146 147បាទ146 S6 ស្អាតដូចថ្មី85ដុល្លារ147 95ដុល្លារ S7 បាទបងណាត្រូវការបាទតម្លាក់ទាំង S6 និង S7 នេះមកបងខ្ញុំរៀបចំជូនបាទតម្លាក់ទៅសល់តែ180 190ទៅយកបានតែបងមិនណានេះអឺយកអត់តែយកពណ៌ស្បែកព្រៃខ្ញុំយកពណ៌ខ្មៅច្រើនហើយនិងពណ៌ខៀវហើយសុំគាត់400 242ទៅព្រោះគេលក់នៅផ្សារស្អាតស្អាតតែ 240
ណាសូមគាត់242 242ហើយអេលើកកុំយកលើ50គ្រឿងណាយកយ៉ាងច្រើនហាកុំឲ្យលើសហ្នឹងហើយរើសហងគេយកអេប្រយ័ត្នដានបាន147មានគេយកមួយទៅឲ្យនីអូណាសុំទោសបងអើយមិនជាប់មេគាត់ហាយកបានទៀតហើយ146.85 ដុល្លារហើយនឹង iPhone 7មានមក185ដុល្លារបងអានេះ146នេះលក់តែ85ដុល្លារទេបាទអញ្ចឹងបន្តមកទៀតគឺចូល147ហើយណាគេមកខោបង147បង147បងប្រឌិតឲ្យលេខខុសមួយលេខបងជួយតម្លាក់លេខបន្តិចបាន147បាទដាក់ទៅលើបានបង slow line នឹងលើ147នេះអ្នកយកបងក្មេង slow ទៅនេះគេយកលើឲ្យដាក់លេខតាន់គេមកអើយបងអើយបងឲ្យដាក់លេខដាក់ខុសទៀតអានេះអានបាទឥឡូវចូលដល់148បងបាន148ជូនបាន148 Nova 3E បងបាន146ខ្ញុំយកបាន146ខ្ញុំយកដាក់លើមកមែនបាទអឺបងក្មេង slow តបឲ្យបងក្មេងនេះអូបងក្មេង slow ដាក់គាត់147ឲ្យគាត់បាទបានលើក្មេង slow បាត់ហើយ146នេះក៏មានអ្នកយកដែរកាត់ទាំងពីរនេះអូកាត់ទាំងបងនេះមួយទៀតបងណារិតមួយទៀតបាន146យកដាក់លេខនេះរិតអ្នកលើបនេះបងរិទ្ធីលើប146បាទអរគុណបងបងរិទ្ធីនឹងជួយកាត់លេខគាត់មួយទៀតបាទបើបងរិទ្ធខ្ញុំជួយកាត់លេខថ្ងៃមួយសិនខ្ញុំធ្វើការបាទខាងមួយតិចស្មាតហ្វូនទៅបាទអញ្ចឹង086 9 5 6 4អាយកាត់តែក្មេង slow នឹងទៅអញកាត់បងរិទ្ធនេះហើយបាទនេះ147បាទ148បាទ148បាទ148ទៅហើយបង148មិន147 148 Nova 3បាទ148បាទ145ដុល្លារបងប្អូនបាទ Nova 3អីភ្ជាប់ជាមួយ Samsung Caskin មួយ set បាទនឹង149X2 បងហើយ150បាទ150នេះក៏តម្លៃល្អដែរបងតែ43ដុល្លារទេបាទ138មានអ្នកណាយកអត់បងបាទបងមានកុំព្យូទ័រមកទឹកអត់មានបង148និង149បាទ149 47ដុល្លារហើយ150នេះលក់តាបង iPhone អាមេរិកប្រហែល G មាន 16G បងបាទ150នេះគឺ Huawei Mate Huawei Y6 ប្រអប់តែម្ដងបងអាលក់តែ43ដុល្លារទេបាទ150បាទ145 50ដុល្លារអូខេ145ណាស់ទេអត់បានទេ53បងតារាទិញរហូតនៅតែខ្មៅអើយខ្ញុំស្គាល់មួយថ្ងៃច្បាស់បងមកមកមកប្រញាប់ឡើងប្រញាប់ឡើងបាទឥឡូវឡើងលើកទី1 140នេះលើកទី1មកបាទបញ្ញាប់តិចបងណាបាទលើកទី1ហើយបាទចូល151លហើយបងបាទ151លហើយបាទយកប្រអប់ Nova 3E អាយកប្រអប់យកអីព្រមដាក់លេខដៃហ្នឹងគេយកបាត់លហើយខ្ញុំដឹងទេបងអើយនឹងបានអ្នកណាទេ F8 ដូចជាអស់ហើយបង
F8 mảnh 3 nẹ cái vô hơi X6 rồi 10 rồi 20 3 X6 rồi 10 rồi 20 bong hướng xa xin 3 và tôi mà tiết bong mình nhập lên rồi sai vòng bay à và nha này chân tra bà đã camera càng cho hàng cao mình tích ở đây bong chạm tinh nhầm đã cho hỏi mà nhiều đã camera cho không bà chân và tôi mà tiết bong à, mà đổi sang bằng mối gần miên này dôm rồi sang bờ hai tròn rồi sang bốn mà hiệp cho mạng đã camera cho hồn tích anh môi môi mới bà to mà bong à bình nhập lăng nhưng đang ở bong thời ca ấy đã camera cho tay đi mất ba mà đổi sang môi ba và to biết mà đổi sang môi mà đổi sang bùm buồn ba chăng châu mà đổi hai môi ba mà đổi hai môi đi bong à Nova City bong ở hai bong mạng rồi hai mùi hãy cho khổm đến tí mà ở nè ba mà đổi hai mùi bong ba mà đổi hai mùi xong rồi sai pram mơ ba mà đổi sai pram trăm tí bong ba mà đổi hai mùi mọ bong rồi sai pram đi vi đọc bong mà nó lót à tê bong miên trang gương bong vi đọc nhưng cho tục anh mảnh miên bay gương bong lỡ bà ni bong bà nơi xa đi bong nè bà ni cứ mà rồi ha ở đây mà sai phật lang nè lương sai phật ôn tam khe đi express ba mà rồi hai mùi ba mà rồi hai mà phải pram mà rồi mà phải sai bằng bầy ba ta lấy tầm đá pin rồi hai mươi ấy chôm rồi hai pin rồi hai pin này cứ adapt plus adapt phải trở lắm adapt và tê bong không tôi ba adapt tê tê bong na mà rồi hai mươi bong mà rồi hai mươi ba mà rồi hai rồi hai pin ba mà rồi hai pin luôn buôn rồi mà phay bong bà mà rồi hai pin này cứ buôn rồi mà phay bàn xe rồi vẫn khôi đi chơi bà chi thì bán plug cái vô bàn thứ hai game mà đo hàng cái bong bà game vô đo hàng cái bong xong tôi bà bong ở thời ca cái vô phút ở link bà phay vào môi bà mỏi phay vào bầy bà ném mà rồi ba thì bạn là pi cao pram mà xong mơ rồi ha bình tĩnh nam rồi ha chứ rồi ha nà đi bông ơi rồi ha cái vô ba đi ấy số bên bông bông ở vô vụ ở mơ mồi ha chú ngoài sân ba mà rồi mà phải bằng pa chăm tích bán á mà rồi phải pa làm rồi phải bốn phải bảy phải pa mồi mà phải bằng mũi ba mà rồi mà phải bằng mũi đạn tam lấy riêng và vì đọc mũi pro miên tê iPhone 5S file em miền sai pram bong mà bong thời ca đã lên mong nhóm chui rồi file em sai pram bản chân mong nhóm mà hiệp cho mà đã đánh like bằng thái điện bà to dương xe rồi hay ở khuôn mà xô mơ mà đợi đọc pi bằng tách bong bà ní cứ ván này bong bong nhưng mà bong thời ca bằng thái
109បាទតើយើងមកឥឡូវខ្ញុំចាប់ផ្ដើមរៀបចំប្រតិបត្តិការបាទត្រូវការដេញថ្លៃវត្ថុបតនបាទមកអានេះគឺ150បងអត់សួរមិញ150បងនេះប្រអប់បងណា149 150បងភ្លេចឲ្យបងមើលបាទ150បងបាទ150ប្រអប់បាទអានេះ150ដាក់នេះទៅហើយ149មកនេះបាទ49ដាក់នេះទៅហើយនឹង124បងសួរ124មែនអានឹងគេហៅថានេះបងអានឹងគេហៅ iPhone mini អឺច្រឡំហ្នឹងហើយហ្នឹងហើយ iPhone mini 324នឹង iPhone mini អញ្ចឹងបានអ៊ីនធឺណិតដែរបងអញ្ចឹងបានអ៊ីនធឺណិតបានបងដាននឹងសៃចេះបានបាទតទៅទៀតឥឡូវបងណាត្រូវការបាទលេខបន្ថែមបាទខ្ញុំដាក់លេខបន្ថែមជូនឡើយឥឡូវសំខាន់នៅមើលហ្នឹងកំដៅទៅណាបាទអញ្ចឹងអើយបាទអញ្ចឹងខ្ញុំដាក់លេខបន្ថែមទៀតបាទកំដៅណាទៅណាចូលសេហើយជាពិសេសចុច like ចុចអីហើយមកបាទអញ្ចឹងខ្ញុំចូលលេខ152បាទដោយសារអត់មានតម្រូវការប្រភេទម៉ូដែលហ្នឹងបាទ152នេះតម្លៃល្អបងអូបាទលេខរៀងទី100បាទភ្លេចដាក់លេខបងលេខរៀងទី100នេះលក់តែបាទលេខរៀងទី100ដាក់ណានេះដាក់នេះមើលឃើញអត់ទេបាទលេខរៀងទី100បងបាទលេខរៀងទី100ដាក់ណានេះបាទបាទលេខរៀងទី100 iPad Air បងអានេះលួឲ្យតែ Air 264G Wi-Fi លួឲ្យតែ185ទេបាទ Oppo អត់មានទេបងកំដៅទៅណាបាទ Note 9ក៏មានដែរ150គេយក Neo 150គេយកបាត់ទៅហើយបាទ150គេយកមួយហើយ Neo 150កាត់លេខអឺហើយ85នេះ141កាត់លេខ186ស្កាត់លេខគេហង150កាត់លេខហងបាទមួយណាអ៊ីនធឺណិតដាយឺតអើយនឹងណាទេដាយឺតដាយឺតអានេះមិនហ្នឹង150សេរីហ៊ូបីបងវ៉ៃសិចបាទវ៉ៃសិចបាទអញ្ចឹងតោះខ្ញុំចាប់ដើមដាក់លេខបន្ថែមជូនបាទអញ្ចឹងបងប្អូនណាដែលត្រូវការបាទប្រភេទទូរស័ព្ទបាទអាចតំណតំណងមកខាងខ្ញុំមកបានបាទអញ្ចឹងខ្ញុំដាក់លេខបន្ទាប់គឺ F9 បាទ F9 នេះគឺ152អត់ទាន់ហើយបងទូរស័ព្ទបងបាទ152បងបាទ152បាទ152នេះគឺ F9 បងឡាប់យូបាទអស់ស្មោមែនអត់ស្អីលឺបាទ P9 ឡាយមិញអស់នៅអស់ហើយបងអស់ហើយបាទ152អេមិញ151 152ចុះមិញ A10 5G មិញទៅណាជួបបងអើយម្បែងអានេះបាត់ហើយបាទនេះ152បងមក152អញ្ចឹង153ជូនបងមក153បាទ153នេះខ្ញុំដាក់តម្លៃឲ្យបងល្អបងណា Vivo អត់មានទេបងអធិស្ឋានបាទ153អានេះគឺតម្លៃល្អបង
153បង153នេះ F9 បាទលក់តែ210ដុល្លារទេបាទបាទនឹងខមមិនបងមើលស៊ីអត់បងចាំបន្តិចបងអើយបងរំលោះបានអត់បងមួយអ៊ីអនបងបាទបងមួយអ៊ីអន G4 អស់ហើយបងអធិស្ឋានបាទអញ្ចឹងទៅទៀតហើយបងបន្តពី100បាទគឺ153និង154បាទ153នេះគឺ153 210ទេ F9 RAM 464និង154បាទ154 Note 4បងមកតម្លៃល្អ154បាទតម្លៃលក់ឲ្យបងតា60ដុល្លារទេប៉ុន្តែស្អាតបងបាទ154 Note 4នេះខ្ញុំឲ្យ condition គឺស្អាតតែម្ដង154ស្អាតដូចថ្មីបាទ154នេះស្អាតដូចថ្មីតែម្ដងបងតោះយើងបាទអញ្ចឹងបន្តមកទៀត155បាទ155នេះគឺ J7 37បាទ155បាទតម្លៃតែ75ដុល្លារទេបងអូមេតេមកទៀតលោកមេបាទដាក់មកបងដាក់មកបាទអរគុណមេអរគុណជាប់ឡាយបាទមេអើយឲ្យវារើតិចណាបាទជាប់ឡាយបងសុំទោសទៅដាក់មកបាទអូហ្នឹងហើយចឹងល្អចឹងបងអរគុណបងដាក់មកណាបាទអរគុណតោះបងសុំទោសបាទតោះឥឡូវយើងទៅទៀតបងអ100បាទតើឲ្យបងសុំទោសអាមេក៏ទេមកសួរត្រូវការអីអត់បាទឥឡូវទៅហើយបាទអញ្ចឹងបន្តមក156បាទ156បងតម្លៃល្អបងអានេះ G3 បងណា G3 156បាទ156បាទតែ35ដុល្លារទេហើយ157 157នេះលក់ឲ្យបងតែ30ដុល្លារទេបងបាទ156បងមក156បាទតម្លៃ GC បង35បង Note 9 410 420 iPhone 6 65ដុល្លារ F9 210 230បាទ111នេះ iPhone 6 Plus បង145ដុល្លារ O17 អត់មានទេ154 154 Note 4ស្អាតដូចថ្មីបង60ដុល្លារស្អាតដូចថ្មីតែម្ដងបាទតែមានទេបងណាស្អាតដូចថ្មីបងហើយបន្តទៀត156បាទ156ខ្ញុំលក់តែ35ទេអានេះគឺប្រភេទបាទ GC នៅល្អស្អាតបងបាទបាទណាស៊ីងខមកយ៉ាងបងអើយ G75បាទបងបានបងឲ្យដាក់ឲ្យលេខមួយមកបងចាំមើលខទៅបងលើហើយបាទបងដូរចុះដូរឡើងដល់គេអញ្ចឹងគាត់បាទ cancel បងទៅដឹងមើលទៅបាទកុំដូរបងតែដូរញ៉ៃញ៉ៃវល់វិញហ្នឹងហើយបាទអញ្ចឹង100នេះគឺតម្លៃតែ30ដុល្លារទេបងបាទ175បងតែ30ដុល្លារទេបងណាហើយលេខរៀងទីបងឲ្យចង់បានទូរស័ព្ទថ្មីអត់បាទថ្មីធានាជូនបងអា100 GC ណោះគេយក GC មួយទៅហើយអា156ណាស់នេះអូហើយអានេះឃើញអត់លេង85អត់មានទេនេះមិនដែរអញរកអញទីសៃនងណែអាទៅយកនេះអាខុនទៅលើកវ៉ាន់នឹងទូដៃអឺនេះកាឡានបាទទៅឲ្យបងអឺ
នេះបងលើបនេះ097អកនអត់ខុសទេ097 753 8 13ដង356ហ្នឹងអមិញមានអ្នកយកបាត់ទៅហើយបងអធិស្ឋានទៅសំ157បាទ35បាទ35នោះបានទៅលើបាទបងស្រីគាត់ថាខ្ញុំយកបាទបងប្រុសហើយបាទបានទៅលើគាត់ហើយបងនេះអធិស្ឋានបាទខ្ញុំកាត់លេខបងមួយទៀតជំនួសជួយបន្ថែមបាទគាត់ឈ្មោះអូនៅថៃហ្នឹងគាត់បាទ154មានអ្នកយកទៅហើយបាទ60ដុល្លារអេ50មិនបានទេបង60មិនបានបាទ60មិនបានបង60មិនបានអធិស្ឋានបាទអញ្ចឹងទៅហើយ158បងអេ70ក៏មានដែរបងចាំបន្តិចអានេះ158បងខ្ញុំដាក់តម្លៃល្អជូនបងបាទ158បងតម្លៃល្អ158 158បាទតម្លៃ158ហ្នឹងអាហ្នឹង55ដុល្លារបងអាហ្នឹងគេហៅថា X Huawei បង RAM 332បងណា RAM 332បងតម្លៃល្អបងបាទ RAM 332G បងលក់ឲ្យបងតែ55ដុល្លារទេបាទនៅល្អស្អាតដូចថ្មីបង55ដុល្លារបាទ55ដុល្លារបងអានេះបាទនេះគឺHuawei X3 បងយល់គេបាទហ៊ុនតើខាងខ្លួននឹងទៅខ្ញុំយូរអានេះនេះអានេះអូឡាញខ្លួនបាទអញ្ចឹងបន្តមកទៀតសួរខាងខ្លួនហ្នឹងខ្លួនសួរអីស្អីយកសួរដែរបាទអញ្ចឹងបន្តមកទៀត159បាទ159នេះគឺប្រភេទ Huawei ហើយនឹងប្រភេទអអានឹងដានអញ្ចឹងហើយប្រាប់គាត់ទៅធម្មតាឯងបាទ159ហើយចូលអានេះ159មក Huawei 8តា55ដុល្លារទេនឹង160បាទ160នេះកាមេរ៉ា2និងកាមេរ៉ា1 159ប្រាប់អានឹងអញ្ចឹងទេទូទៅហើយ160បាទ160នេះប្រភេទ J727 បង10015ដុល្លារហើយនឹងមួយទៀត145បាទ161អើគាត់តែនិយាយមួយអាថៃទៅមកដល់នេះនេះបងមកណែដល់គាត់មកយកទៅមួយទៅបាទ159 159 55ដុល្លារបងបាទ55ដុល្លារបាទអានេះ Huawei 8បងបាទ Huawei 8អឺ Note Mini Note FE បងផ្លេចមែនណាផ្លេច Line Note FE បាទឥឡូវដាក់ Note FE មួយកុំឲ្យថាអត់មានលក់ Note FE ណាបងបាទអធិស្ឋានមែនចង់លក់ទេផ្លេចដាក់ឲ្យបាទ Note FE បាទ160បាទ159ហើយចូល160បាទ160នេះគឺ J727 បងអាច្រឡំ J7 2017អឺ J7 Plus បាទ J7 Plus នេះ115បងបាទហ្នឹងប្រភេទបាទមួយទៀតគឺបាទ161បងអានេះ A7 2018 145ហើយហ្នឹងបាទអានេះគឺ165
បាទ F8 អាហ្នឹង X Power 3មិនមែននេះអា Huawei ហ្នឹងអាហ្នឹងនេះបង X3 ក៏មានដែរអញ្ចឹងខ្ញុំបញ្ជាក់ជូនបន្តិចបាទនេះ Huawei បងបាទ Huawei នេះល្អបង $655 159 160 115ហើយដល់161 145បាទនេះគឺប្រភេទ A7 2018អា106នេះគឺប្រភេទ AJ6 Plus 2018ហើយនេះ Huawei អេក្រង់ធំ55ស្រីលេងទៅមុខឯងបងអើយបាទ Note FE បង162បាទបញ្ញាប់ឡើងឡាញអស់កដាបាត់ហើយអូនមាននេះ162បងតម្លៃតាម165 3ដុល្លារទេបាទ165 3ដុល្លារបង iPad បងលេខរៀងទី100បងបាទតម្លៃតាម100ជាងដុល្លារបាទនេះ162បាទ162 168ឡាមាននេះលកាអត់មាននេះលកាសេរីវ័នបងអើយដែរវាតិចទៀតខ្ញុំលក់នេះការលក់ iPad ដែរតែឥឡូវអត់ដល់លក់ទេចាំតិចបាទអញ្ចឹងបន្តមកទៀតអបាទ168បងយកតែខ្ញុំធានាឲ្យបងទៀតទេបងបាទ150 40អត់បានទេ150ណា40មើល150តតបានទេបងបាទឥឡូវទៅឲ្យបងណាត្រូវការបន្ថែមទៀតដូចជាអស់ហើយណាបាទអញ្ចឹងប្រមូលសិនយើងសម្រាប់ថ្ងៃនេះបាទយើងបញ្ចប់ត្រឹមហ្នឹងសម្រាប់បងណាត្រូវការខ្ញុំដាក់ដេញ live បន្ថែមតែម្ដងបាទអញ្ចឹងមកបងនេះលេខទៀងទី302បាទ68បាទលើកទី1បាទបងណាត្រូវការបាទជួយទម្លាក់លេខទម្លាក់ទីតាំងបន្តិចបាទលេខទៀងទី1បាទអូ68 102បាទ102 68បាទ A8 15បាទលើកទី2ឲ្យបងមកសិច199ដុល្លារ F8 165 175បាទនឹងអនុ8 245 270បាទលើកទី3បងអញ្ចឹងអត់មានអ្នកយកទេបងទៅឯណាបងណាបាទបាទអូខេ309ជួយប្រាប់ផងបាទ109ហ្នឹងអត់អីទេបងបាទចូលបាទនេះគេហៅថាលក់វិញមកលក់តែ27ដុល្លារទេអត់មានអ្នកទិញទេលក់20ហ្នឹងមានអ្នកទិញឡើយបាទឥឡូវចូល103បាទអញ្ចឹងអស់ណាបងណាបាទ105មិនសោះមិនដើមបាទ105នេះតែ85ដុល្លារទេបងជួយរួចរាល់បន្តិច M8 Plus 210 220 Switch M135 iPad 185បងអាលើកទី2ឲ្យបងបាទ J5 2 J អនទៅ15អាលើកទី3បងបាទ Note 9 410 420បាទនេះតែ110ដុល្លារទេបងអា109បាទមិញក៏ដូរយក Go ឥឡូវនៅសល់ពណ៌ខ្មៅបាទលើកទី2បងមកលើកទី2មានអ្នកណាយកអត់បងអា A7 A9 មក A7 2010បាទ A7 2017នេះបាទលើកទី2ហើយតែលើកទី3ហ្នឹងបងណាបាទលើកទី3បាទអញ្ចឹងបន្តមកគឺប្រភេទបាទ iPhone 6 Plus បាទ 16G 145បាទមានតែទូរស័ព្ទទេអេក្រង់សំបកម៉ាស៊ីនធានាថាល្អបងបាទ iPhone 7មានបងលក់ឲ្យបងតែបាទ185 195និង155ហ្នឹងគឺប្រភេទ J737 2018បាទហើយកុងទ័រតម្លៃក្រោម100អត់មានទេបងមានតែ175 185បាទ J7 Pro មានគេយកអស់ទៅហើយបងជួយតម្លាក់លេខមក J7 Pro ខ្ញុំដាក់ឲ្យបងមួយទៀតបាទ78ដុល្លារ
បាទបងអើយខ្ញុំចង់បានកុងទ័រណាបងចង់មើលកុងទ័រណាអត់អីបងបញ្ញាតរៈលេខ1ខ្ញុំនឹងតាក់ទងទៅបងបាន111ទៅហ่าមានទេបាន112.99 ដុល្លារបាទលើកទី1បងអានេះប្រភេទបាទនេះគឺប្រភេទ iPhone 6បង99ដុល្លារលើកទី1បាទបាទឥឡូវលើកទី2ហើយបងបាទនិយាយបាទ185បាទ185បាទនេះចឹងបាទ185អត់ទេខ្ញុំរវល់ហើយខ្ញុំរវល់ហើយជាប់មើលបើយូរបាទលើកទី3បងបាទលើកទី3ហើយបងអរគុណចាស់បាទលើកទី3ហើយបាទលើកទី3ហើយបងបាទលើកទី3បងបាទលើកទី3ទៅហើយបងបាទអញ្ចឹងបន្តមក115បងបាទ115នេះ98ដុល្លារបាទ A8 2016បាទលើកទី1បាទបន្តទៅលើកទី1ហើយអត់មានអ្នកត្រូវការបាទចូលលើកទី2ហើយបង A816 បាទលើកទី2បាទ iPad Air 2 64G SSH អត់មានទេបងបាទកុំព្យូទ័រមានមានបងបាទបាទលើកទី3បងណាអត់ត្រូវបាទលើកទី3ហើយ Note 455អូខេហើយមិនដាក់យូរទេដាក់ឲ្យមកតើលក់ខាតហ្នឹងបងកន្លែងបាទលើកទី2ហើយបាទលើកទី3បាទអានេះ20មក30ដុល្លារបាទលើកទី1សេច M135 អត់មានទេបងសម្លាញ់សំទោសបាទដូរយក99ដុល្លារគិតមិនបងបាទណា Note 8បងខ្ញុំនេះណាបាទលើកទី2ហើយបងបាទលើកទី2ហើយបាទនេះ Air 4 Mini បងបាទលើកទី2 130ដុល្លារទេបាទ124បាទលើកទី3បាទបងសំមាញ់ខ្ញុំយកពេល9ឡាយខ្មៅបឹងស្រឡាងអឺដឹងស្អីស្អីនេះបឹងឡាង45តែអត់ឃើញអីវ៉ាន់អញហើយមានតែគេបឹងស្រឡាងអត់ដឹងទេបងអើយឃើញបានមើលអ្នកដឹកនឹងទៅណាផងទៅបាត់ហើយចាំមើលខ្ញុំឆែកឲ្យបឹងស្រឡាងមួយ Air 2 185ហ្នឹងអត់មានឆ្នាំងស្អាតទេមានទូរស័ព្ទទេបងវ៉ាន់ឌីមករូបស្អីស្អាត Air 2 64G Wi-Fi បងអា185បងត្រូវការឲ្យឆ្នាំងស្អាតបងមួយចុះបាទនេះបាទ X Power 3អត់មានទេមាន X Power បងបាទ X Power មានបងតម្លៃ38ដុល្លារ40ដុល្លារបងអានេះអា50គេយកបាត់ហើយស្អាតបាទនឹងបាទ J5 2016នេះ58ដុល្លារបងចាំមិញតែមួយគ្រឿងបងបាទចាំបន្តិចបងបងមានប្រអប់មានប្រអប់គេបងបាទលើកទី2ឯងបងបាទបាទ58ដុល្លារ J5 2016បាទបន្តទៅលើកទី2ឲ្យចូលលើកទី3ឯងបងបាទ 155% បាទលើកទី3ឲ្យបងបាទអញ្ចឹងបន្តមកចូល J7 បង J7 2018បាទនៅសល់មួយគ្រឿងបាទ J7 2016បងសំទោបាទ68ដុល្លារបាទ127 68ដុល្លារលើកទី1បាទ Note 8ដូរថែម Note 9យកមកមើលសិនបងយកមកមើលសិនបងសម្លាញ់បាទលើកទី2 Note 9 4x10 4x20បាទលើកទី2ឲ្យចូលលើកទី3ឲ្យ J7 បាទ2016បាទលើកទី3 68ដុល្លារបាទបន្តមកទៀតគឺប្រភេទបាទ
អឺ Grand Thu $43 បាទ128 43 S10+លក់ជូនបង500 510ហើយនឹង S10 Plus 256អត់មានទេបងមាន S10 Plus 5G S10 5G បង508អានឹងមានឲ្យបងមកណាបាទមាន256 S10 Plus មាន128 512ទេអេខ្ញុំមិនដឹងណាស់ពីថានឹងត្រូវអត់ទេបាទ162 68ដុល្លារ111 145បង iPhone 6 Plus បាទមកបងប្រញាប់ឡើងចូលអត់ផងដាក់នេះបាទ145បងមកបាទប្រញាប់ឡើងមកលើកទី2មានឲ្យមានហាងសាឲ្យបង126 137 60ឲ្យកាលានីអូពីណាគេហើយគេ iPad មែនតើគេដាក់គេទៅបាទលើកទី3បាទលើកទី3ឲ្យ A80 អត់មានទេបងបាទលើកទី3 162អត់មានទេ118ម្ដង118 A6 2018បាទ166លើកទី1បាទ118បាទលើកទី2 A10 400ជាងមកបាទ A10 420បាទ152បងបាទលើកទី2ហើយទៅហើយលើកទី3បាទលើកទី3ហើយសម្រាប់លើកទី3បាទលើកទី3ហើយលើកទី3បាទលើកទី3បាទវ៉ាន់ឌីដាក់លេខ1ទៅហើយបាទអរគុណច្រើនបាទវ៉ាន់ឌីឲ្យលេខឲ្យ iPad គេមួយអាឡាញ់ឲ្យ iPad មួយបាទអត់បានទេណា80ងាប់ហើយងាប់គេងាប់ឯងហើយបងអើយបាទលើកទី2ឲ្យបងលើកទី2បាទលើកទី2ឲ្យអញ្ចឹងទៅលើកទី3ឲ្យ A6 Plus បាទ A6 Plus នេះលក់ឲ្យតែ125ទេលើកទី1បាទ105លើកទី1លើកទី2ខ្ញុំនៅ City Mall អង្គតកូនអំពេស្តាតបង138 Anode8 245បាទលើកទី2ឲ្យបងមកពីលើកទី2ឲ្យបាទលើកទី2បាទបន្តពីលើកទី2អោចូលលើកទី3ឲ្យបងបាទចូលលើកទី3ឲ្យបងណាបាទលើកទី3បាទសម្រាប់119អត់មានអ្នកយកទេណាខោបាទនៅព្រៃវែង157 20ដុល្លារបានអត់បានទេព្រៃវែងដូចគ្នាតអនឡាញជួយអីគេមិនគួរតែឡប់មើលចុះ127មិនឲ្យគេ20រៀលបងអើយគេលក់68ឲ្យគេ20រៀលងាប់អញអើយចេះតែឲ្យមកអ្នកតថ្លៃនេះអត់ចេះមើលទូរស័ព្ទមែនបាទ125 119លើកទី2អត់យកលើកទី3ហ៎បងបាទបាទនឹងបន្តមកទៀតគឺបាទម៉ូដែលនេះបងអា170បាទ171បងមក131បាទ72ដុល្លារលើកទី1 162 162នេះគឺប្រភេទ Note FE បងបាទ Note FE លក់ឲ្យបងតែ168ទេបាទអានេះគេយកមួយធម្មតាហ្មងស្អាតដូចថ្មី
បាទលើកទី2ហើយបងអត់ត្រូវការបាទលើកទី2ហើយមួយប្រហែលបងបាទចាណាតាមលេខអូនបាទលើកទី2ហើយបាទស្រីយ៉ាឬធ្លាប់ទិញដែរបាទលើកទី2អត់យកបាទពេល10 line 131 72 ដុល្លារលើកទី3បាទតោះពីលើកទី3មកគឺបាទ S10 បងអា K10 បង36បាទ134បាទលេខរៀងទី36ដុល្លារលើកទី1បាទ72ដុល្លារ72ដុល្លារហ្នឹងបងយកដាក់លេខបង32430ដាក់លេខ F4 mini ហើយនឹង131ដាក់លេខ72ដុល្លារបង A8 P10 line RAM 332 កាមេរ៉ាច្បាស់109បាទអញ្ចឹងទៅហើយបងណាបាទអញ្ចឹងចូលលេខទី13672គាត់យក1ហើយបាទអរគុណច្រើនណែ72នោះនោះមនីស្រីដាក់ក្រុមគេ136 7 plus ស្អាតទេបងអើយ124បង124ដាក់លេខបងបាទលើកទី2 136 189លើកទី2បាទបន្តទៅលើកទី2ហើយតើហើយ145 50 45មកអីចឹងបាទលើកទី2ហើយបងតើហើយអូបានឯ53បងបាទលើកទី3នោះក្រុម30វាកកឡានអភិកតទេឡានេះអានេះបងនេះនេះអាក្រុមនោះនេះលើកទី3បង7 plus អត់មានអ្នកត្រូវទេទៅឲ្យបងសម្លាញ់បាទអរគុណច្រើនម៉ាងគ្រប់ត្រួតបាទ138 note 8នៅស្អាតសោះមិនក៏មិនទិញ245នេះលើកទី1នឹងទូដែរថាមានស្អាតលើកទី2លក់តិចតួចបានហើយកុំលក់ច្រើនពេកបាទលើកទី2ហើយចូលលើកទី2ហើយទៅលើកទី3ហើយបងបាទលើកទី3ហើយបាទ245ដុល្លារបាទ note 8ហេតុអីមិនទិញទៅហើយលើកទី3បាទអរគុណណាអមតើមិនភ្លៀងខ្លាំងហ៎ខ្លាំងហ៎139 230លើកទី1139លើកទី2 109មកអីបង109 A10 A7 2017បាទចង់បានតែតោះអត់មានលុយបាទតែមានលុយចាំទិញអរគុណច្រើនបងបេះដូងកាន់តែលិចលឺបាទលើកទី3ឲ្យបងមក A8 Star បងមកតម្លៃល្អតែ230ដុល្លារទេបងមកលើកទី3ចុយមកដាក់មកយើងកោតខ្លាំងមែនបាទអញ្ចឹងបន្តមកទៀត140 115មកលេខរៀងទី115លើកទី1មានមើលថៃណោះអស់ហើយបាទលើកទី2 7មក185 195លើកទី3
បាទ115នេះ140 A8 បង2000បាទ18បងអើយបងមិនក៏ឆោតម៉េះបាទនេះល្អម៉ែល្អហើយបងអើយរ៉េម432កាមេរ៉ាមុខ2បងណាកាមេរ៉ាមុខ2កាមេរ៉ាមួយក្រោយ8 310នេះឃើញអត់ងាប់ហើយអត់មានអត់ទេនោះអង្គុយអង្គុយ303មកអីបង103ហ្នឹងអាហ្នឹងគេហៅ30ដុល្លារ F9 plus 270បងនៅ9410បង336គាត់យកមួយទៅហើយ336អរគុណច្រើនសៀងហៀងមករានេះតែប្រាប់គេរឿងដាក់លុយអេឡាញ់រឿងដាក់លុយឲ្យពេញណាសេវាចេះនិយាយអត់សេវាគេដាក់ខាងគេគិតខាងគេណាហើយប្រាប់គេរឿងគ្រឿងផង341បង141 50ដុល្លារបាទចង់បាទ131 50ដុល្លារជួងគាត់មកជួងគាត់ទៅជួងគាត់ទៅជួងគាត់ទៅបងអញ្ជើញទៅខាងនោះបាទ141បងតម្លៃល្អបាទ100យកបងអត់បានទេលើកទី2ឲ្យបងណូត8 245ដុល្លារលើកទី3 50ដុល្លារសម្រាប់បងបាយបាយសិនហើយបងបាទអរគុណច្រើនអើយខ្ញុំតន់ស៊ីបាយផងម៉ាយបាយបាយចុះខ្ញុំតន់បានបាយ142 55ដុល្លារលើកទី1នៅផងគេយកបាត់ឲ្យបងរ៉េមរ៉េមហ្មង32រ៉េមហ្មងឲ្យហ្មងគេយកបាត់ឲ្យមិញបាទនេះ J3 2017បាទតែ55ដុល្លារទេលើកទី2ឲ្យបងណា J3 បាទ2017បាទលើកទី2ឲ្យ138គេយកមួយហើយណាចេះបាទអរគុណចានបងមកជួយជាវ138បាទជាងឡុងបាញ់ឆ្នាំហុងកុងកុងស៊ូភីខីណាក៏បាទតើឲ្យបង142 55បាទលើកទី3អរគុណឡុង A8 100យកអត់ទេធ្វើចឹងមិនកើតគេយកមុនមុនមកហើយឡាញ់មកកាត់ថ្លៃអត់ចោះទេអេឡាញ់មកនេះនេះអូអហេអអមកចាំមើលនេះមើលអីគេតាមម៉ែអឺទៅលើកទី1បងលើកទី1បាទបងសុំមើលបាយ55ចុយនេះក៏លេខ55នោះមួយទៀតនោះហ្នឹងអានឹងរឿងគេគាត់ដាក់ឲ្យសួរឲ្យសួរទៅតែរវល់ចាំមួយដៃចាំចាប់ឡាយចាំនិយាយនេះបាទគាត់មកទិញមកគាត់មកយកមកមានតាមាន4ដាំដាំដាំហ្នឹងប្រមូលសិនណានោះ8អ่ะមកយកមកបាទ143 50ដុល្លារបងប្រញាប់ឡើងបាទ109មានមកទៅបាទឲ្យគាត់មកហាងមកស្រួលមានឲ្យដែរបានខ្វះអីអើយបាន144 40ដុល្លារលើកទី1 109មកអីបាទអត់បានមើលបាទអូយសំទោសបងអើយបាទលើកទី2បាទលូណាធូខ្ញុំយកថែមចូលលើកទី2បងបាទថែមមកបានទេបងដេញឡាយដេញឡាយហើយបាទដល់ការដោះដូរគិតបងតាមចាក់ស្ដាយទៀតបងណាបាទលើកទី2ឲ្យចូលលើកទី3ឲ្យបងបាទលើកទី3បាទ
លើកអត់មានទេបាទលើកទី3បាទអញ្ចឹងបន្តមកគឺបាទម៉ូដែលនេះ47ដុល្លារបាទប្រអប់បាទ X2 2018ទៀតអើយមិនក៏មិនយកបាទប្រអប់បងអើយមានគ្រឿងមួយសែតបាទមិនមើលទេអូនេះបាទគ្រឿងមួយសែត48មានកាសឆ្នាំងមានស្អីណាមួយសែតអើយ47ហើយតែគិតច្រើនតែអីបងអើយទិញយកទៅថ្លៃហ្នឹង139នេះអត់ខុសទេយកទៅបាទតើហើយបងកាត់សួរ V50 Singshu ហ្នឹងហើយបង SD855 បងអាហ្នឹងមានប្រអប់បងបាទ420ថ្មីប្រអប់មានគ្រឿងហ្មងបាទអញ្ចឹងបន្តមកទៀត137នេះ48ដុល្លារបាទលើកទី2ហើយបងអត់បានទេបង135 6S បាទលើកទី2ហើយអញ្ចឹងលើកទី2អត់ត្រូវលើកទី3បងណាបាទបន្តមក145 53ដុល្លារបងអមិញឲ្យ50បាត់លក់ទេអានេះ V20 បងអើ V10 បង53ដុល្លារបងប្រញាប់ឡើងមកលើកទី2បាទលើកទី2ហើយចូលលើកទី3ហើយបងមកបាទលើកទី3បងអើយកាប់ខ្ញុំហត់បងអើយធំមកនិយាយឡើង3ម៉ោងជាប់គ្នាមិនធម្មតាបាទ52 53 149គេយកអញបាទ149អរគុណច្រើនបងភ្នែកមុតណាបងធំត្រូវហើយបងអត់ចេះខូចទេបងមេញវិចិត្រនោះមេញវិចិត្រដាក់លេខបាទ152 53 240 420 210លើកទី1រ៉ែម464រ៉ែម8 128បាទលើកទី2មិនអត់ទេមកបងស៊ីសូឡូចាំបន្តិចប្រព័ន្ធការតាក់ទងវារអរតាមផ្លូវចាំមកផ្លែតអូយដល់ក F9 ផ្លើ270បាទលើកទី2ឲ្យលើកទី3ឲ្យបងបាទលើកទី3ឲ្យ F9 ផ្លើបាទលើកទី3ឲ្យបាទទៅឲ្យលើកទី3តែម្ដងបាទលើកទី3ហើយបាទអញ្ចឹងបន្តមក150បាទអាកានេះក៏ល្អដែរបងបាទស្អាតស្រស់ស្អាតតែម្ដងហើយ155នេះតែ75ដុល្លារទេ iPhone 12 128 308បងអឺ306 360ដុល្លារ12 plus 128មានគ្រប់ពណ៌មានគ្រប់បាទបាទហ្នឹងប្រភេទនេះតម្លៃធានាល្អជូនបាទ30ដុល្លារនិង75ដុល្លារលើកទី2ហើយបងបាទលើកទី2អត់ត្រូវបាទលើកទី3ហើយបាទ157បាទ30អូខេដាក់លេខបងបាទអញ្ចឹងបន្តមក158នេះក៏ល្អដែរបងជួយដាក់លេខបន្តិចបាទក្រុមការងារធ្វើការប្រញាប់បាទសូមមើល F9 ផ្លើស155បងសម័យនឹងយក109 155ដែរនេះ155សម័យយកច្រើនណាស់ហើយនឹង109បាទអរគុណបាទ109គូសលេខគេផងសរសៃពីក្រុមបាទ158លើកទី2
309ផ្លូវ2004ចុំអ៊ំអញទៅមិញឲ្យគាត់យកទៅ2004ហ្មងល្អហើយបងអើយយឺតទៅបង2004មេឃភ្លៀងខ្លាំងណាស់អធិស្ឋានមកលើកទី2ហើយលើកទី3បង158មកឡាញ់ដល់នេះអូឲ្យទៅកាត់ទៅហើយចុះបាននឹង3គ្រឿងចុងបញ្ចប់នេះបងគឺ160បាននឹងបាន159 160 161 55 ដុល្លារនេះក៏ល្អដែរ160នេះ J7 2000 J7 plus 2018ហើយនឹងប្រភេទ161បង A7 2018បាននេះដល់145ទេបាទអញ្ចឹងរੂរនឡើងមកលើកទី2ហើយអ្នកខ្ញុំបាទក៏សូមអរគុណឪពុកម៉ែបងប្អូនតាមបណ្ដាខេត្តបាទជួយជៀវនឹងតែងតែអរគុណបាទ fan ទាំងអស់ដែលតែងតែ share បាទចែករំលែកបាទវីដេអូនេះជូនទៅបាទឪពុកម៉ែបងប្អូនតាមបណ្ដាខេត្តនិងមិត្តភ័ក្ដិទាំងអស់គ្នាសូមឲ្យបងប្អូនមកក្នុងឱកាសជុំមិនខាងមុខរកទទួលទានបានកាក់កបរស៊ីមានបាននិងប្រកបការងារផ្សេងផ្សេងជោគជ័យ 100% បាទអញ្ចឹងបន្តពីលើកទី2ហើយខ្ញុំទៅហើយណាបងលើកទី3មកនេះអូធ្វើវីដេអូឡើងលើតិចមកអញត្រូវការនិយាយមួយគេតិចកាវីដេអូបាទតោះអញ្ចឹងសម្រាប់បងប្អូនតែអ្នកជួយជីវបាទអញ្ចឹងខ្ញុំសូមបាទថ្លែងអំណរគុណបាទអរគុណច្រើនលើមកបាទសូមអរគុណចាស់មែនតើបាទអញ្ចឹងកុំភ្លេចបាទតាមដាននិងជួយបាទដាក់លេខទូរស័ព្ទបន្ថែមអញ្ចឹងខ្ញុំបាទបាទហ៎115គេយកនេះ115យកបាទអរគុណចាស់បាទអញ្ចឹងសូមអរគុណបាទពុកម៉ែបងប្អូនចាស់មែនតើអញ្ចឹងកុំភ្លេចបាទជួយ share និងជួយ like បាទនៅខាងខ្ញុំបាទបាទខ្ញុំបាទសូមអរគុណបាទសូមជម្រាបលាបាទកុំភ្លេចបាទជួយតាមដាននិង share បាទនៅវគ្គបន្តទៀតសូមអរគុណចាស់ស្រឡាញ់អ្នកទាំងអស់គ្នា